ទៅចាចាសួស្តីសួស្តីបងប្អូនទាំងអស់គ្នាសួស្តីបងរួមសួស្តីបងបងប្អូនដែលមកក្រោយចាអឺជាទីចាប់ផ្ដើមខ្ញុំកណាខ្ញុំក៏សូមថ្វាយបង្គំព្រះជគុណនិងជម្រាបសួរដល់បងប្អូនខ្មែរទាំងអស់គ្នាចាឥឡូវចាប់ផ្ដើមទៅកុំឲ្យខាត់ពេលវេលាអ្នកមកអាមេរិកបើមិនបានមកលេងនៅ Washington DC គឺមិនសូវមានអឺមិនសូវមានណៃទេសាត្រឹមត្រូវហើយចាក់និយាយចំតើខ្ញុំមកនិយាយអត់ទៅណាស្ការខ្ញុំមកដល់អាមេរិកដំបូងនេះដីកំណើតដីកំណើតចោះសាពីព្រោះខ្ញុំមកជន់ទឹកដីវ៉ាសិនតនវិជីញ៉ាវានៅគិគិគ្នាពីព្រោះវ៉ាសិនតនហ្នឹងវាមាន3ចាស់គឺវាមានវិជីញ៉ាមេរឡែននិង DC ចាវាជាប់ជាប់គ្នាតែម្ដងតែកាលាម៉ោងកាលាម៉ោងឯងសានិយាយពីខ្ញុំមកសាមកវ៉ាវាយហៅណាចាខ្ញុំឧស្សាហ៍មកមែនតែនចាគឺកម្ពស់ស្រួយអីហ្នឹងគឺថាសឹកជើងសឹកដៃអស់ហើយប៉ុន្តែជំនាន់ហ្នឹងអត់សូវមានអត់សូវមានអត់សូវនេះមាន picture ទេអត់សូវមាន picture ទេចាអញ្ចឹងបានមកលើក្រៅហ្នឹងគឺថាមានន័យថាលោបលន់ខាងថតរូបចាទៀតប៉ិតបងអូនក៏ដឹងហើយថាពីមុនអត់សូវមានរូបថតហើយអារូបថតលើកមុនក៏យើងយកមកផុសវាមិនកើតដែរចាយើងត្រូវ scan ត្រូវអីអញ្ចឹងរូបថតក៏វាមិនស្អាតបាទឯណាឆាយចំនួនយើងមុនក៏មិនសូវចង់មើលខ្លួនឯងដែរចាមានមិនពាក់ខ្លះតែកើនរូបខ្ញុំថាអូយមើលមិនស្គាល់ទេចាមើលមិនស្គាល់ទេពីមុនខ្ញុំមកអាមេរិកដំបូងរៀងយេយ៉ាក់ដែរចាខ្ញុំមិនសូវធ្វើខ្លួនផងចាពីព្រោះមានកូនតូចតូចឯណាមួយខំប្រឹងរស់ស៊ីរស់ពូនចាឥឡូវចូលសាច់រឿងបន្តិចកុំខាប់ពេលទាំងអស់គ្នាណាចាដល់ចឹងទៅវាលោបលន់រឿងថតរូបចានាងខ្ញុំសូមចូលសាច់រឿងតែម្ដងអានចំណងជើងចាប៉ុន្តែមុនអានចំណងជើងសូមនិយាយម្ដងទៀតចាជប់គ្នាស្អាយបត្តកម្មចាកុំភ្លេចណានេះភារកិច្ចរបស់ខ្ញុំមកវិជ្ជាញាវ៉ាសតនឌីស៊ីថ្ងៃនេះគឺមកបត្តកម្មទេមិនមែនមកដើរលេងទេណាចានិយាយម្ដងទៀតដូច្នេះកុំភ្លេចស្អាយចាម៉ោង10ចាទៅដល់កន្លែងបត្តកម្មទាំងអស់គ្នាចាគឺនិយាយចាំមកបងប្អូនមិនច្បាស់ទេគឺថាទៅទួតខ្មែរទៅគឺមានចាគឺទៅរកអាកន្លែងបត្តកម្មនឹងស្រួលពីព្រោះគេថាមកប្លុកឯនៅចិត្តនឹងទៅចាំនៅកន្លែងដូចជា parking មួយអញ្ចឹងយើងចាប់ដើមពីកន្លែងចំណុចហ្នឹងចាយើងរៀបជួរគ្នាញ៉ៃអញ្ចឹងទៅបានយើងដើរមកទួតខ្មែរអញ្ចឹងសូមបងប្អូនមើលតាម direction គេប្រាប់ហ្នឹងណាបងប្អូនចាមិនច្បាស់ទេខ្ញុំជឿជាក់ថាបងប្អូនមិនបាក់ទេឥឡូវសួរ call សួរគ្នាត្រឡប់ទៅលិនវាងាយស្រួលក្នុងតំណាក់តំណងចាហើយ complete សានាស្អាយជួបគ្នាចានេះខ្ញុំខំមកពីឆ្ងាយចាគឺបំពេញភារកិច្ចស្អាយនឹងឯងស្អាយនឹងគឺជាភារកិច្ចធំដុំហើយណាចាជាតិយើងចាខ្ញុំសូមនិយាយម្ដងទៀតចាគ្រប់ក្រុមគ្រប់បកគ្រប់អង្គការចាជាតិយើងធំណាស់ចាយើងជាម្ចាស់ទេខ្ញុំនៅតែនិយាយតដែរឲ្យទៅជាកូនខ្មែរគឺជាម្ចាស់ផ្ទះអញ្ចឹងបងប្អូនខ្មែរត្រូវតែចូលរួមឲ្យបានច្រើនចាំបើមានពេលវេលាចាំមានឱកាសជាពិសេសអ្នកនៅចិត្តនឹងចាសូមបងប្អូនទុកចិត្តយើងជាធំចិត្តរបស់យើងនេះមិនមែនជារបស់ផ្ដាច់មុខរបស់បុគ្គលណាទេចាអត់ទៅបិទគណៈបកសង្គ្រោះជាតិអាមេរិកជាអ្នករៀបចំប៉ុន្តែគូរៀបចំសម្រាប់ជាតិខ្មែរទាំងអស់គ្នាដែរចាគណៈបកសង្គ្រោះជាតិក៏ដោយគណៈបក CP ក៏ដោយចាបើគាត់ស្រឡាញ់លទ្ធិប្រជាធិបតេយ្យចាគាត់អាណិតអាសូរទឹកដីចាគាត់ខ្លាចទឹកដីនឹងបាត់បង់ទៅលើដៃកុម្មុយនីគ្រប់គ្រងចាគាត់ក៏ចូលរួមដោយតែយើងដែរចាពីព្រោះគាត់គឺជាជនជាតិខ្មែរអញ្ចឹងគណៈបកសង្គ្រោះជាតិអាមេរិករៀបចំចាប៉ុន្តែម្ចាស់ផ្ទះប្រកាសគឺយើងជាជនជាតិខ្មែរអញ្ចឹងបងប្អូនយល់ដែរនឹងខ្ញុំហើយណាចាមិនមែនថាអូចាំតើសង្គ្រោះជាតិអាមេរិករៀបយើងមិនទៅចូលរួមទេចាអត់បានទេបងប្អូនចាបើយើងបងប្អូនត្រូវដឹងថាគណៈបកសង្គ្រោះជាតិអាមេរិកគាត់ជាអ្នករៀបចំទេចាគាត់ក៏ដូចតែយើងគ្រប់គ្នាចាយើងគ្រប់គ្នាក៏ដូចតែគ្នាគ្រាន់ថាអ្នកខ្លះគាត់នៅក្នុងអង្គការចាអ្នកខ្លះគាត់នៅកន្លែងច្រកនេះអ្នកខ្លះគាត់នៅកន្លែងងឹតចាមនុស្សយើងមិនអាចដើរដូចគ្នាបានទេពីព្រោះកិច្ចការវាខុសគ្នាកន្លែងខ្លះគាត់ត្រូវពួនអាងឹតសិនចាគាត់អត់ចូលយើងជាចេញមកប៉ុន្តែគាត់ចេញជាលួយចេញជាកាក់ចេញជារបស់របរមិនខុសពីយើងទេចាគ្រាន់តែគាត់ចង់នៅផ្នែកមួយទៀតចាអ្នកខ្លះមិនត្រឹមផ្នែកមួយគាត់លាក់ការទៀតចាអញ្ចឹងអាការស្រាជាតិសង្គ្រោះជាតិនេះមិនមែនពឹងតែមកក្រុមយើងទេចានេះខ្ញុំនិយាយដដែលគឺពឹងទាំងអស់គ្នាជនជាតិខ្មែរទាំងអស់គ្នាបងប្អូនខ្មែរទាំងអស់គ្នា
group crom group pack group chat group on car to all the chin and near car come on sack him the game at all and don't teach a young teacher come on come in and I'm in such a young day that good young the opening she said but so can I touch it come on and I'm in such that good come quite quite in it now that so clone I to a time clone I to a time at long attack clone I hope bongs race and awkward awkward sound that I'm right side no come on your chat and I'm so bong on you just get the side nhưng cứ tập phá vì phục lộ tiền ai xa chẳng bằng ôn xua luôn ai tới cùng xua nẹ na nẹ nây xa ở bởi này dễ trong việc mình là thông chương này là tê xa bằng ôn tới thì vô xa tiền on ní xong bây giờ lúc xong xin lúc cầm xa bình chỗ xong cua chết mà bị sật mà nô năng lương tiên xa cập rùa tay tam cái đó tam chẳng tiện เรียกเราบักไม้เอากวดรวมได้จังกวดแต่งปีกวดเทอมตามอำนาจเราบักยืนถึงออกคะแนนได้จังมาจังจังประธานตรมตาลุกลุกไม่ปักพ้องจ้ะกวดเนื้อเทอมตามเรียกไม้จนจิตไม้จ้ะสมเลงไม้ปัดประกอบให้เจ้าไม่นานาจะทมจึงโลกติดจ้ะได้มันเอายืนโจลได้มันเอายืนโจรวมจ้ะเนี่ยนาเกฮิตาเจเกเจไอเนี่ยนาเกบัก phải những đào vay kê vay ai sao bởi nên nào vay kê vay ai chế kê chế ai sao dương về chăm tư dương bật chào đấy dương bật chào sao dương cầm ao đầm lai tư sao dương ăn friend ăn lai ăn xe tư sao bật cọp một tiết bật hơn một tiết đào trên pi mà mai tư sao vì ập bạc trường kia vì ập tập kinh trường kia sao anh ấy cha phải mê này bằng ôn sao không chẳng ai bằng ôn cất cú chết thì thông sao lục mê bạc sao làm si lục cầm sức khá sao quất nơi tại cổ rốt chăn tẹ riêng thằng à sao không nên là nà tiết thông chừng lục thằng pi tê sao vì mình là nà cái thông chừng lục thằng pi không chẳng rô mộc mê này bằng ôn chá mưa lục thằng pi mà sao mộc ảnh nhắm cổ rốt sao lục thằng pi cổ rốt à bọc ôn trong sàn chiết sàn bát chiết bọc ôn mưa lục thằng pì trả một nhảy nhâm trả một bọc pre lục đại mưa nghi nên ak tê trả lục ban để dây thang trả quật bắt đầu ta cầm cua sa hôn san chào tê trả cà pì nâng xuất tài chỉ chuyên chiết khai thường a trả dương tiêm tiêm miên cả bỏ chân làm wing trả đầm bay eba trả tiêm tiêm đầm bay cột là thịt bị chia tập tay sắt rời phep ở miên là cái ta miên lủng nâng check and balance trả đầm bay a đầm bay eba A thì đây là bài EBA, là bài GSP, là bài phần dịch cam mình to tiết miền là EBA, nên GSP hôm nay miền toàn miền này nè, chẳng hôm nay thở cặp phần dịch cam thay tiết, hôm nay thở chlong pot ở vẹt nồi ban tràn tiết, chẳng bằng bằng ổn chỗ bị nâng, chẳng nên trong này gì đợt này ta, mà đôi giờ mình quay pin chết kia tê, chẳng bây giờ mình pin chết kia đó chẳng ai bảo mai từ, mà mai từ, chẳng còn ai phải cho anh chơi cái này, chẳng sau mấy đã bỏ bộ bạc cát nằm trời kia, chẳng đầm bay chết cứ ta chết vì khi mà mai tới cha bố mình cho chết vận tài chết thông cha chết thông thằng ngày mui cha pe mui ẩm pe là ở bằng bằng ôn nè admin là lót bắt thằng hà tê cha vận tài khi nhôm được bằng ôn nè cha admin là plan chọn này đội lộc bà Abraham lên con chồng cha còn to su rồi đặt thằng ngày sập thằng ngày nè kể từ vô cái thông nè cha mua một mặt có thông bên tên cha đội lộc Martin Luther King cha vì phục lâu từ tôi qua cả phần à ca mình sẽ rời phía này bị chưa lươn vào phần nào chả sau mấy thì chấp bón nó chả chấp bón nó như bị khăn mềm tên à chả khăn mềm tên là sao ta mình sẽ rời phía đằng chẳng khai dương rừng ấy dương bài dương kia dương chlục kia cái nạp bạc xong rồi chết cái nạp bạc dưới chân chấp chlục kia tờ chả chấp lục kia tờ đằng bầy ấy chả đá thôi cáo chả bọt cho nó làng vĩnh chả tiêm tia EBA mà vĩnh tiêm tia GSP chả group kê tờ chả đo lên lục จ้ะให้เอาคณะปะสังรู้จิตรู้ลางเวงสักตะขมายจ้ะคณะปะสังรู้จิตก็รู้คณะปะปีจุนก็รู้ขมายรู้ให้ขมายรู้บันขมายเป็นลอยจ้ะขมายสลับยุนเศร้าจ้ะยุนไปเศร้าไปเล็ดตะได้ยืนจ้ะบังโอนยุนเปลี่ยนหนึ่งเข้ามาจ้ะระวังไงขยมจ้ะขยมมาในเย่เต๋อบังโอนขมาย จีจราจ้าบัตรสัญญาเมียนบังโอนทรัพย์ถอยกับเฮาไอกระดาวจ้าส่งบังโอนกายแปรดาวเอาเกตยุเนี่ยดาเตยจ้ากรมกายแปรดมือกะมือมืองี้เนี่ยดาเตยจ้าจนจิตขมายคือจิตจนจิตเวทนีนะกรมสัตนะจ้ายืนกูแต่อันนั้นก็โซโกะจ้า
cua tài chui cốt cha cầm run quạt time cha mà đầu ná có miền cầm máu đái tay cầm run cái time cha chui lực chui strong chui tiên chui rộng đó cha chui sống cua chỉ vật đôi ta sống cua tật đầy dương sống cua chân chết khmai đối cho sống cua tật đầy sống cua tật đầy đối cho sống cua chân chết khmai chân sạch ní châu rồi mẹ bàn cha nó bằng ôn cha nhom sống cầm tóc chỉ muốn chia với xe bằng ôn này chung với nâng cha sạch ngay nên cứ sạch ở chung với nâng ngay cha với pro ai ấy vì đã đỏ màu với nâng cha hai đứa chăng ai cứ tầm rồi đây cha sao đòn mày bị chăng ai bị chăng ai bị quen bị thông cha chăng cho sạch lương dân đồng ta xa ôn đôi chia sở má sở máy bê hai công sân khâm xa nhóm sở má sở máy chia sất ra bọc nhóm xa nhóm sân khâm có chia sất ra bọc nhóm xa nhóm like Facebook có chia tầm qua Facebook ra bọc nhóm xa nè ai mở nghi nè ai vay bà ha nè ai ở đó nhóm mình sân khâm bàn tay nè mình ai cắt lời đa mình ao khiêm đa từ một cha nè mình ai mình chop ở đầm cái tệ khiêm ở cái tự ti cái bị chết cha nè co mình ai cha chặt trường khiêm từng pi mình ao đa đài cha nị dây chom tơ cha tụ bay cái run ở không cung mình đi cái nào là lời cha run ở đôi Hồng Kông cái nào cha cứ cái tự đa từ một chân ở quay quay nó lơ bị phục luôn đi bị bắt đầu ai cha it is change already cha sau đây cha prote mùi cái nắp nè chắc bắp mùi nó cô ai ở đom mùi cầm nâu cô đôi áo ai chắc cha lấy cho sạch đường cho nắp mông thì xem có sốt cầm nắp sao bà không đai cha khai bằng bấy ngay tí xám sắp bì bọn đập bằng buôn rồi bọc ổn xa nâng đạch cho lợp bế vật tầm miến lục xong đằng xí thuở miền tập hôm nếu hoạt xe nẹ đặc nướm đại bàn tiêm tia sất rời phiếp đội lục bạc thiên nế thập đấy cư lục Abraham Lincoln cư chân chết Amrik cổ rốt nà cha khiêm chân đi dây bạc bằng ổn trọng nâng xa bì bù hạt ấy cha khiêm chẳng bà bằng ôn thà nè đại kê to su đầm bay tiêm tia sắt rời phiệp nâng cư lập bay nà xa lập bay bên tên bà bằng ôn mình chư bằng ôn su chân chết American cho xa nè nà kê sqo lục Abraham Lincoln kà nà kê chạp đam dế rương Abraham Lincoln cư kê chạp đam dế rương tiêm tia sắt rời phiệp ở xa phiệp kì xa kà nà kê nì dế rương lục Dr. Martin Luther King kê chạp đam dế bê rương ca tiêm tia sắt rời phiệp xa kì chân khiêm chân bà bằng ôn thà nè để tiêm tia sắt rời phiệp ở miền bình lĩnh nè, cha cứ chỉ nè là bay bị phục lâu, cha cái cột rốt cái sờ lanh, chẳng bằng chúng ta sàn cân cắt tè, cái là rất tè bất sất rồi phep, cha chmu ta sàn rất tè soi, cha ta sàn mình prom na thôi cay, cha ta sàn đi ở miền chui ấy bàn tè, cha cùng riem có rất tè soi, cha cùng riêng rất ta lẩm bạ chương môn cha bất sự rời phim này đặt tay rất ta soi chương môn chẳng bà ta san mình cài prai co ta san thẹn rồi đau cha bà ta san thẹn rồi đau hơi cha mình cua na vô côn chay cái nắp bạc bây giờ chân từ thẹn rồi đau quạt đài tê cha cua ta anh đã sâu quan cha quạt có chỉ khmer khi mình chẳng ao mà chấm hiên rồi bạc cái nắp bạc bây giờ chân đang soi chmua cha khi mình chẳng ao cái nắp bạc bây giờ chân đang có chỗ luôn co sang chết đôi thì dơ cha chỉ chuyên chết khai mỗi năm miền sơn miền cả tập các co sáng chết đôi khi cha mình sầm rập tại chuyên chết đặt cho cả nạp bạc khai cho cả nạp bạc sùng ruột chết tê cha cả nạp bạc chỉ chuyên của miền sơn đôi thì dương cha chẳng mang khiêm chẳng bạc bằng ôn tha bằng ôn từ từ cất hồn sáng qua chỉ chuyên cầm xa cha con mình prom đã thôi cao rồi hốt đó GSP EBA cha rồi hốt đó bắt tay chỉ chân cha kê đã từ một rừng sắt mà nấu hai cha mơ Hong Kong xong bây thì chi sợ vấn đại chỉ bên đi chỉ cầm ở cha bị phục luôn kê con tôi đầm bắn say giặt Hong Kong bên đây thì kê con tôi sắt rồi phê pin lên rồi bảo Hong Kong chăng hai A ban chỉ hôn sai nè quất nơi tài răng tụt tăng cha bị pro quất mình cái đây sợ mai quất chẳng ban rồi bảo kê quất chẳng ăn lui kê quất chẳng plon khmai từng à cha chẳng cào quất là khoa ta khmai slap khmai ru khmai prat pra cha xong bây ta cầm thang lại quất mình khoa khai ở đường cả bạn sùng ru chiên xong bây ta bắt phải chia chôn đây chỉ quất thang mà chỉ hiên là cô bảo quất nè cha có quất cái ai ta rủm ly anh à cốt
sẽ ăn là cột côn trái cột này dâng mặc nhung ở sông bẩn chôn tại đọc bóng ôn khmer đại chứ cần bạn phải chỉ chôn cha sông bóng ôn cùng cất tam ở hôn sen ta sen quất miên cùng nất atma đi dùng cha quất mình ai cất đọc bóng ôn tê cha bóng ôn cất đằng tai bị phục lộc ní mình men chi bị phục lộc chôn bạch ngà cục cồng tê bị phục lộc ní mình men chi bị phục lộc cùng này cục cồng tê bóng ôn cất mực รอดประเทศต่างอ่ะจากเปได้กุมันนี่ลกไหนเปได้ปิดพบโลกเกิดลกไหนกุมันนี่ดอกทอยจังไม่ในอย่างไรเนี่ยเด็กสอยชุมกุบบองปอนจ้าจังมาชิมท่าบองปอนเงือเปนี่ก็เหมือนรวยจังเมนแต่ผมบุญไปจิก้าจ้าเมนกำลังท่องยังโจรมขณียังไอกาปีจีวัดมันจ้าไก่กาตัวยังเงือไปกรุธนาขยมยลจังมาขยมปุ่นยลท่าผมบุญไปจิก้าก็จะทั้งไงตัวตัวสัจจะไรเพียบในขณะปะปิจิจนได้เครียงอย่างเย่เหมือนปานท่าเหมือนปานจ้ะได้ลือเกท่าโจขณะปะปิจิจนตื่นดาวมาวิ่งไซจ้ะอันนั้นอ่ะได้บัดสัจจะไรเพียบบังโอนจานนะจังนิ่งชมส่งไอ้บังโอนขณะปะปิจิจนผมบุญวิจิกาตั้งเงือบเตรียมเตี้ยสัตว์ระบายยังตั้งอักขณีมาวิ่งจ้ะให้บังโอนชื่อขณะปะปิจิจนมีนลุยมีนกะนะโลกซามซีเอากัดมาในยี่ห้อพัดโดแต่กรมครูซาฮอนไซน์เตจะสำหรับเนปเซนเตียสกือในรถได้ยังก่อสร้างจิตต่างคณีจากบอสนาเตอร์ตุบไปยังยังคำปรังยังเหมือนชนะโดยคณะปะสังรูจิตก็เหมือนไอ้ได้ยังหากในยังไอ้ตุกเกียรติมวยนั่งก็ไอ้คณะปะสังรูจิตแต่การจีเซลเองได้จ้าไปโปรยยมเชื่อจะทำมองโอนกับบารามจิตเหมือนเข้าปีคณะปะสังรูจิตได้จ้าแกหายตาเช็คแอนด์บาลานจ้าในช่วงกลางตะเพิ่นโยนในมัดดองให้มัดดองตีจ้าไปโปรยนี่คือจะสำคัญนะจ้ามองโอนดังสับไอ้จ้าฮอนไซน์กดดาวจระพงจระเปกจ้ะกวาดตาเจ้าเตอร์เจ้าเตอร์บองโอนตาฮอนแซนกวาดปากกวาดจิตอาถอยกล้าวปันใต้บองโอนดังสับไอเหมือนนี้อาถอยกล้าวเตะบักกวาดตรมแต่บดนึกขนมอ่างแก่ปะเวนเตะเวียดไอเตะจ้ะกวาดดาพดปิดเตะยื่นแต่โยก้มมันนี้ตอกยันมันดักสกมาจังกวาดอ่างจ้ะมันดูค่อยไปตายตาอ่างจ้ะกวาดอ่างตอกจันจ้ะปันใต้อากาอ่างได้ลือฉับกรงงอยตาอ่างกุกอ่างจะวัดจ้ะอ่างมาซึนกัดกออ่างแตงอ่อนนี่จ้ะเวียเหมือนตรมตรึจ้ะกวดอ่างมาซึนกัดกออ่างกุกอ่างจะวัดไปพบลงเกมีนฉบับเกมันอายเอายืนโยมมาซึนกัดกอจะวัดขนอกเนียงตาตะบังเกบังไอเต้จ้ะเจ้ามาเข้มจ่อยบังโอนจุยไล่กระไรนั่งไอบังมาจับไปไงต่อเตอร์ยืนจิกขมายรูปรวมขณีก่อสร้างตกดีส่องครูจิตการอ่อมนักคณะปะไปจีจนคลายจิตคณะปะไปช่างจะเช็คอินบันแลนจะต่อสู้จมวยขณีก่อสร้างตกดีจมวยขณีชกโยกขณีจิกขมังชกโยกขณีเจียสตรูจะโยกขณีเจียมัดดังเข้าแจกไก่จะอ่านนั่งบ้านเติมเตอร์ขมิ้นนาเกกัดมกเตอร์จังอาเต้จะมันนู่นนะตายแต่เมียนเข้าเป็นเตอร์ปันตายเจอเหมือนไอ้โปรตักเข้าหนังเตยเนี่ยจ้ะกลมติดตักได้ครูนไอ้โปรตักจังชเนี่ยโปรตักจังชเนี่ยจังจังชเนี่ยจังโปรตักตามแต่จิตอ่ำนายเราบ่โลกคนแซนสกิดแบบกลตักได้นั่งแต่เอาสตรีขมังยวนขมังจันเนปไปตะโกนใจเยอะยังเลิกเนี่ยเยอะแบบกลตักได้เอาคนแซนมาเนี่ยโอ้จะโกนใจขมายดับประมวยลีเนี่ยโยแต่ถล่มเลยนะจ้ะยังถล่มปราบพิศานั่งท่าอาเยอะนี่ไปเตยพอดจ้ะตุยตุยนั่งไปโยแต่ถล่มเลยกันไรนะจ้ะเนปไปได้เยอะเมียนสตรีเพียบไอ้ตัวตัวโจ๊กใจถึงจำโกนถึงจำใจบันละอ้อจ้ะขณะปั๊บจีจุนจ้ะตัดตาตาแซนเจงจ้ะเงือบตึงออกนี่เป็นนั่งหายจ้ะบังเจตอันราชิตาคณะปัจจุบันก็จ้องเตรียมเตี้ยสตรีผิดได้คณะปัจจุบันก็จ้องมันกรุบสุดมโนได้คณะปัจจุบันก็จ้องโจรมบัชนุดอลลาร์ทิพย์ที่จะตัดไตแกให้ตา free and fair election จ้ะมีในตาบัชนุดอลผิดตรมตรึจ้ะได้อำนาจโปรดเรียบเอาตรมตรึจ้ะคณะปัจจุบันบังเจตจ้ะดอตาตาแซนมวยเจงจังมักจำจังปรับเป็นนะฮะเนี่ยบังเป้าเนี่ยจิตจำไม่มวยหรอกบ่เวรจนเวรเพียบจ้าตกโดยขณีทำไมกันท่ามันดูเยิ้งนี่นะสักกรอบแบบปนากระดอยเอาแต่แจกไก่สักแกเนยแต่จับตกท่าเชื่อมันดูละอ้อได้สักมันดูเยิ้งเอาแต่แจกไก่สักแกเนยแต่จับตกท่าเยิ้งเชื่อมันดูละอ้อแกคล้ายแต่เยิ้งเหมือนไก่
chà à mình cái việc nó mà cru on thai chân khi chúng xôm thì dây mình to tiết mình tích chá chà dùn việc tay tệ cho rùm là không để chú mà dương mình tha cho không cần bạn chỉ chân mình tha cho rùm là không cần bạn dùng rùi chết đi bần tay cô đau rồi bảo vệ tầm mũi vậy vì đã bay phơ khnia chữ pi chà vì cho dùng rùi chết chẳng vì đau cô nè xa chết cầm ao dương nâng á à chà sẵn chè sẵn anh kia bay bạc khnia chà đâu về nơi chú mũi hôn xa chứ vì mà vay dương tiết chà chẳng nè để vay bất bạc gót nâng mình khmai tê chà cứ dùn bậc khmer miền này na kê tất đo chở mau về tơ ca ta sừng ruột chết ngơ bậc con chỉ tơ ca cướp rút ngơ bậc con chỉ cho khmer cướp rút nâng miền mộc miền mót lời chào ra chết chìm xuống tha bờ sừng ruột chết chập sao đi chả EBA rồi cơ về nơi chỉ cam rập cao vô ai sọc khmer nô về miền miền này ta thở miền sừng ruột chết ấy nè chả miền tăng cả nạp bạc chỉ chun miền tăng chun chết khmer tăng ta chả chăng rừng ấy cái nạp bạc chỉ bị sừng ruột chết này sờ lanh tận nè sở mà chất là bạc luôn sở lãnh tất sở mà chất nệ cầm tơ là bạc luôn chả chắc mà lúc xong gì còn bằng chạy bằng chạy tiết thà chả mình vô khai na chia sở tơ tê đọ tạc công cua xa hôn sàn chênh quật bằng chạy cho bạn nà chả quật bằng chạy cho bạn nà chả good luck for everything chả vông mến vông nào màu môi á chả kìm chà tam tờ quạt tờ bóng tỷ sen tại bờ sân nè na quạt châu mà chế chà bóng ôn chui report prap khiom phong khiom nắng bật được ao tờ quạt chà bà quạt gì mi gì tờ dương ăn miên cầm sâu vô pe và lia tờ cả lại quạt pe chà chà mà nè này quạt bờ sân chia sẻ tờ chào khiom yun khiom mặt khăng nghe chà mà nu đại khăng chà cứ mà nu nắng ai chả khai cái tao về miền khluôn chả bằng ôn mơ cái chọc khi ông rõ ngay các khi ông chỉ dùn khi mà đại khăn ngay chả mơ nghe mơ thọc khi ông cơ bay nhưng mà đại khăn đây chả khi ông ắt khăn bị bố hẹt ấy nhóm qua khluôn ai chứ mà chả khi ông ắt khăn bị bố khi ông ắt chọn bàn ấy tê khi ông bàn này gì hơi mà xin khi ông chọn thơ này dụ bái tôi ta thơ này dụ bái là biếm American chập đam đi bệt chập đam mà cái ta đánh đào chập đam mà chọn đăng chọn mơ thà nè đặc nương nữa sao mình chụp nè chế đăng bảo phần na khi nhom mình chẳng lại hay cứ chọc phim nó tê sao khi nhom khăm ác kê na lại tất đo lâu mấy thật lẹ mà đo chọc khăm ai là chọc ác chơi lên nâng sao nên khi nhom mà chẳng bán tê cả lại nâng sao chẳng rõ cái cá ấy cái nào sao khi nhom mình bán sầm máy tê bần tay khi nhom bán thì dễ ta bởi khi nhom châu ruông chà khi nhom cầm tro này thì dùng máy bàn tay khi nhom có đặt chất thơ riêng mình to thơ thì dùng máy bàn tay khi nhom bàn bạc quạt ai chà khi nhom đang thơ trong ấy cái nắp bạc sừng rùi chỉ từng ao cái chập đam pì cá đi bệt chà định nào đam bay dương ao mình luôn mà thơ cá nó mình chùm này tì mùi tì pì dương ai qua đó ở đầm cái tệ đó bạc quạt chà dương mình ai đôi chân nón khai cả hò mê chà dục này ắt chơi mà thơ chà dục này ắt chơi mà thơ nó về bả chơi chết dương tràn na sao vì ăn rải chiết dương chán nè nhẹ chế quật là o men bên đây quật men chùm nè sao quật ọt men chùm nè hay quật ở cái ta khua các ba quật nó bị xé à dân khăm ăn từ lấy cái tư khăm ăn từ cao từ cao sao khăm ai ta thì chịu so đó sao anh nó có cua thanh đa thì chịu so nằng sao khăm ăn uột thì tự o p chứ sao bây giờ nhẹ tâm tư ọt chèn vậy uột vậy thật ọt chè phải châu kê giờ ọt chè vô chất cái nhóm ọt chè vô chất thì cái nhóm nằng nhóm chơi vô chất bóng với bước nhóm màn tập lọt nà nà kê thế rừng ấy nhóm tập đào vô chất kê chả nhóm mình càng nghe nhóm thơ kê của mình càng nghe từ thơ chả bạch vô chất ấy chả mê nê bóng bốn là bồ cho ngấp từ vô chất kê à vô chất kê nâng xa các bà khôi chả các bà khôi bần đây dừng rộp án chứ mình đây ta cá rộp án ở smart trang chả bần đây à càng nghe vô chất kê nó về khâu chả mà đây càng kênh sơ vô chất ở cả lái nó nghe chà ấy thế bàn tay này dây rồi nhỏ ngọt nhom chui cái nắp bắp chỉ chui này rùa xả lấy thạc nhom rồi nhảy ngọt mà đừng ná rồi nhảy ná tay rồi tay ngay vô xả cái nắp bắp chỉ chui rồi cuốn anh rồi cả juôn về rồi xả nhom nó không ô không tiên không strong xả đam bay ấy cũng ai slap tay cũng ai slap xả lấy cho sạch riêng cũng ai khát xả
bên đây khi nhôm nơi này gì đó này nó complete sai bây giờ cây đó bác nhôm tới đó lại sao mau tăng vì tới ngay mà bố đang ra kia chụp bọ sao bỏ rồi từ kia mau kia từ mà sao khi nhôm cất ta mau bây giờ cả cam khi nhôm sống chân mau môn mình tích sao rồi đây nitra nitra sao cô các bạn này hay rồi từ ngày thôi mà đây trở lại từ vòng sao nó vong á chỗ nhóm prap ai ta vong nẹ miền sân ni yê tại cầm prap bị a sa ru nơi trong tầm qua Facebook nhóm chà nhóm gạch làng sọp na bơm nạc bộ nhóm chia sạch trầy chà sạch trầy trời tại miền phép à mạc khmạc kê khmạc à nâng hào sạch trầy chà sạch trầy lên khmạc yên ai khai sạch sạch mình sạch trầy tê sạch thiệt chà sạch thiệt chà nẹ nạ đào mùi sạch thiệt sạch bái đào cho nhóm ạ miền đào mùi sạch thiệt tê nhóm bật vong chào sao khi nhóm ban này hai khi nhóm cầm prang cà pê khi nhóm cầm prang riêng sâu khi nhóm miền đào mùi sạt đây sao nè na đào mùi sạt quật đằng lư hai nơi đào mùi sạt tiệt dân quật chẳng thôi sạt sạt tray xe nha sạt xe nha sạt đội muôn đội tia chẳng sao muôn tia chẳng cá côn quát có quật là ngày quật đội cá muôn quật tia quật ở đằng cay có quật ở đằng sao về miền đất sạt tê chợ bột chợ bò lo sao dân ở phía xa prau phía xa nâng mau bị chết chết luôn ai về chợ bột chợ bò rồi ai sao về bàn lặc bàn lâu rồi ai bàn ở mót về từ rồi sao dân có mà nhẹ nhàng không Facebook nhau má à là khi chúng cho sạch đường khi chúng mà các bạn khát pê nè khi chúng chọn cho sạch đường mùi khi nhóm chọn ăn sạch đường môi khi nhóm còn chọn bà bông ôn thá tam bò rơm miền nắng xa cứ American nắng còn đằng thơ sao mà dốt nắng Asian xa bông ôn nắng xa mai nè xa sao mà dốt nắng xa sao mà dốt mùi mùi mình men chia rừng tham lá tê xa chẳng ai bàn rồi xong mà dốt nắng xa bộ America có bị pay xa xong mà American xa xong mà dốt rồi bộ công nghệ thơ có dùng pay đây xa xong mà dốt vì con là chỉ phía xa môi ta ô xa cầm phương xa cứ hình chèn cho ai bàn tay thiết bất sợ tới chứ chỉ cái đây bà rõm đôi khi nè dân American riêng cho khi nè chứ môi nâng Asian thôi xong mà dốt nè anh nâng mình này thay dùng mệnh ta xài xa bông ôn cho là biện nâng xa anh lại chúm xong ăn cái này nâng mùi chó xa cho bà rõm anh đã chiến thì chắc cũng ăn cà phê và lìa mà tự ngay xa mơ mà nè đi có ta ở xa xôn có ta nhóm nâng mơ nghi chê kê xa cũng mình đi bị dễ chăng xa vì bông ở chê kê chăng á xa mà xa tu tao bị ta xa hơ kê xa mà xa tu tao bị ta xa bị chồng mà thôi cái cáo bị thương lộ xa bị ta lọc tao bị toàn bàn ấy bông bị chê kê tiền xa bị ta lọc tao lôi dạ xa bài bân chứ bài bạt xa khai dùn ta lọc tao lôi các mà khai dùn ta lọc tao lôi xa dưa ngàn ai pra bị xa chê tăng bị tì mũi đó tì pì đó miền này ta tăng bị chôm lai đâu đó lần xa nơi kháng cao cái đó chỉ việc cô xa là bọc nhóm cái đó xa bỏ vật cô xa là bọc nhóm con nhóm cái đó xa đòi dụ đó là lần mà phay môi phong xa phía xa bây bạc ở bàn này xa mà đó với ta ai nó bảo xa vì bao kê từng rùa chăng xa khi nhóm chứng ngang lại đang chỉ chăng bách bằng khám ai dương môi chứa nôn là thật nặng ở kia bọc từng rùa xa nơi cả ngay thì chứng ê chê chồng ơ các ba là bạn đừng xa nơi ngay là mông khá lạ chăng xa mà nên nên nhóm xông bật chào có chồng mà thôi tu ai trong Facebook nhóm chấm chọc bật chấm pra bài nè na gì mày có ở đây đây tái còn pra bị có học kê troll dạ ok thay từ tua rót bia đại mà rồi mà phải kêu pi àm rệt nâng cầm đầm bông nâng mốc đan nâng khai cào lấy sầm an trong nâng tinh vô tia tai miền ta là cá tinh nâng từ tua vô rót bia đại phần lật nâng àm rệt chấm nôn mà rồi mà phải kêu nâng giang du trầm pi quan mà phải đợi scrub đợi cầm đầm bông nâng trở bình chuôn mà đan thay nâng khai cào nị bát tam rập phục cơ xuống cá pi chết thay bắn ប្រាប់ ទី ភ្នាក់ ងារ សារ ព័ត៌ មាន ចា រយទ័រ កាល ពី ថ្ងៃ ពុធ ចា ទី 28 របាយ ការ ក្នុង សារ ព័ត៌ មាន Bloomberg Bloomberg កាល ពី ថ្ងៃ អង្គារ និយាយ ថា រដ្ឋ ពេះ ដែក ដែក ក្រោះ របស់ ក្រង អក រពះ ដែក កង 8 របស់ Marine No America Thunas
striker ចំនួន 70 គ្រឿង នឹង មក ដល់ ថៃ នៅ ចំណាច់ ដំណាច់ ឆ្នាំ បំណាច់ ឆ្នាំ ចា សូម បញ្ជាក់ ថា អាមេរិក បាន ផ្អឹប ទុក ជំនួយ យោធា ដល់ ថៃ ក្រោយ រដ្ឋ ប្រហារ 2014 តែ ទំនាក់ ទំនង បាន ល្អ ប្រសើរ ឡើង វិញ ក្រោយ បោះ ឆ្នោត នៅ ឆ្នាំ នេះ ដែល បាន ស្ដារ ការ គ្រប់ គ្រង ស៊ីវិល គ្រប់ ក្រោម រដ្ឋាភិបាល មួយ ដឹក នាំ ដោយ អតីត ប្រមុខ រដ្ឋ យោធា លោក ប្រយុទ្ធ អូចា អាមេតប ថៃ ឧត្តម សេនីយ៍ អាពីរ៉ាត ចា អាពីរ៉ាត ក៏ កង សំពង បាន ប្រាប់ អ្នក យក ព័ត៌មាន ថា ថៃ នឹង ទទួល រដ្ឋ ពាស ដែក ជើង គោក ផលិត អាមេរិក ចំនួន 70 គ្រឿង បងប្អូន នឹង អី ចា មាន ន័យ ថា កំភ្លើង របស់ អាមេរិក ចា អាវុធ របស់ អាមេរិក សភាវុធ របស់ អាមេរិក មិន ចេះ តែ លុះ ឲ្យ គេ ទេ ណា ចា បើសិន ជា អ្នក មិន គោរព ចាមិនដើរតាមលទ្ធិប្រជាធិបតេយ្យត្រឹមត្រូវគឺប្រទេសគាត់មិនថាឲ្យខ្ចីឲ្យជឿទេចាសូម្បីតែលក់យកលុយពេញគាត់ឲ្យដែរចាពីព្រោះអាមេរិកកាំងអាវុធគាត់គឺជាអាវុធមួយខ្លាំងខ្លាចាអាវុធគាត់មិនមែនហ្វែកទេចាអាវុធគាត់ដងបងស្រាប់អីចាគឺមិនលក់ប្រេននេមគាត់ទេអញ្ចឹងប្រទេសគ្រប់ប្រទេសទាំងអស់ចាបើចង់ទិញអាវុធពីគាត់នេះចាគាត់តែអ្នកឯងច្បាស់ណាគោរពលទ្ធិប្រជាធិបតេយ្យ ចាມັນແມ່ນແນ່ឯងຢູ່ອາວຸດມາດາປັ້ນគេບາຍឯងចាຫັດອີ່ມັນອາເມຣິກກໍລູກອາວຸດໃນເພດໃດແນ່ឯងກົບລັດທິປະຊາທິປະໄຕເດຈາໄປປູອາວຸດບັງກາດຫມົກគេດັ່ງຖ້າສໍາລັບສໍາລັບມະນຸດປັ້ນໃຕ້ແນ່ឯងຊິກົມມະນີ້ຈາມັນແນ່ឯងລູກອ້າຍແນ່ឯងແນ່ឯងອາດຢູ່ຕໍ່ສໍາລັບມະນຸດຈາບໍ່ຊັ້ນຊິແນ່ឯງອັດກົບສັດມະນຸດກົບສັດລັດທິປະຊາທິປະໄຕດາຕາມຈາລູກອ້າຍແນ່ឯງແນ່ឯ
ួយគាត់មុខលួយឯងចាអាមេរិកគាត់គិតដល់សវត្ថភាពចាពិភពលោកហើយនៅក្នុងទឹកដីនឹងទៀតចាអាមេរិកកាំងគាត់គិតគូមាត់ចត់មែនតែនតាំងពីគាត់បានធ្វើមេពិភពលោករហូតដល់រាល់ថ្ងៃនេះប្រទេសទាំងអស់អត់មានអ្នកណាមួយចលាចលទេឥឡូវតែចាប់ដើមតាសែនហ្នឹងអង្គើចាតាសែននេះចឹងដៃគេចាចឹងគាត់រឹងចាគាត់ដើរវិកទៅរោចិនពីមុនណាបងប្អូននៅស្រាប់ហើយចាអត់អីស៊ីទេអាឆ្នាំ80ជាងចាដល់ឥឡូវបានស៊ីបានចុកពីអន្តរជាតិឲ្យលុយរាប់កោតចាឥឡូវឆ្អឹងរឹងឯងវិកទៅចិនវិកទៅចិនចាមិនឆ្អឹងរឹងរឹងឲ្យដើរត្រង់វាវិកទៅចិនអញ្ចឹងមកខ្ញុំចង់ប្រាប់តាសែនថាចាលោកឯងបើនៅតែប្រព្រឹត្តបន្តមិនព្រមដាថយក្រោយចាលោកឯងនេះមិនអាចចាស្រោចស្រង់ជីវិតក្រុមគ្រួសារនេះស្រោចស្រង់ជីវិតក្រុមគ្រួសារខ្ញុំអាណិតកូនចៅទេខ្ញុំមិនអាណិតតាសែនទេចាខ្ញុំអាណិតចៅទួតចៅលួតរបស់គាត់នេះខ្ញុំអាណិតណាស់ចាខ្ញុំអាណិតណាស់អញ្ចឹងបើលោកឯងនៅតែងងើចាមិនអាណិតកូនចៅខ្លួនឯងនេះលោកឯងនឹងជាអ្នកសម្លាប់គាត់ឥឡូវខ្ញុំចង់ប្រាប់តត្រង់ហ្នឹងចាឥឡូវខ្ញុំសូមចូលព័ត៌មានមួយទៀតដ៏សំខាន់មួយខ្ញុំចង់ចាក់តែម្ដងចាអត់អីបានវីដេអូថ្ងៃនេះខ្ញុំឆ្លៀតពេលទៅថតនៅលោកអាប់រ៉ាហាំលីនកុនដើម្បីខ្ញុំចង់ចែកជូនអ្វីក៏ដោយគឺជាត្រឹមវាអាចក៏ចែកថាចំណេញដល់បងប្អូនគឺខ្ញុំត្រូវតែធ្វើឥឡូវខ្ញុំសូមចាក់មួយចោះណាបងប្អូននេះអញ្ចឹងហើយបងខ្ញុំបបួលគាត់លោកប្រធានសមាជិកលោកប្រធានសមាជិកតើលោកមានប្រតិកម្មយ៉ាងណាហើយឆ្លើយតបយ៉ាងណាចំពោះសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះបាទសូមជិញលោកហ៊ុនសែនគាត់ពូកែខាងគម្រាមកំហែងគេលួចសម្លាប់គេចាប់គេដាក់គុកទៅធ្វើបាបប្រជារាស្រ្តស្លូតត្រង់គាត់ប្រកែកឬនឹងប៉ិនគាត់កំសាកកំសាកគាត់ខ្លាចកម្លាំងប្រជារាស្រ្តអញ្ចឹងហើយបងខ្ញុំបបួលគាត់ប្រាប់គាត់ថាបើគាត់សឿងគាត់ខ្លះហានមែនសូមកុំឲ្យគាត់រៀបរៀងកម្លាំងប្រជារាស្ត្ររាប់សែនរាប់លានអ្នកដែលមានបំណងចង់មកទទួលខ្ញុំក្នុងថ្ងៃដែលខ្ញុំធ្វើមាតុភូមិនិវត្តគឺថ្ងៃ9វិច្ឆិកាឆ្នាំ2019នេះបើលោកហ៊ុនសែនសឿងហើយបើលោកហ៊ុនសែនគោរពប្រជារាស្ត្រ
លោកហ៊ុនសែនធានាថាមិនរារាំងមិនសម្លុតប្រជារាស្ត្រទេបើប្រជារាស្ត្រជនរួមជាតិខ្មែរណាចង់មកទទួលខ្ញុំឲ្យមកតាមចិត្តពេលនោះបើខ្ញុំខ្ញល់គាត់ខ្ញុំថាបើលោកហ៊ុនសែនឯងហ៊ានធានាសុវត្ថិភាពកុំធ្វើបាបកុំចាប់ចងកុំគំរាមកំហែងប្រជារាស្ត្រហើយបើមានអ្នកដែលមកទទួលខ្ញុំចាប់ពី1លានអ្នកឡើងទៅសូមឲ្យលោកហ៊ុនសែនឯងចោះចេញពីតំណែងពីព្រោះប្រជារាស្ត្របង្ហាញឆន្ទៈរបស់លោកបង្ហាញតាមវត្តមានចូលរួមធ្វើបដិសន្ធារកិច្ចមកទទួលខ្ញុំស្វាគមន៍ខ្ញុំនោះនឹងជាឆន្ទៈប្រជារាស្ត្រចាប់ពី1លានឡើងទៅនោះវាមិនធម្មតាទេអញ្ចឹងឃើញថាកម្លាំងប្រជារាស្ត្រគឺផុសផុលជាទីបំផុតមិនមែនមានន័យថាគ្រាន់តែមកស្វាគមន៍ខ្ញុំទេគឺគេទៀមទាឲ្យហ៊ុនសែនចោះចេញពីតំណែងដូច្នេះហ៊ុនសែនត្រូវមានភាពក្លាហានកុំគិតទេពីអ្វីដែលប្រជារាស្ត្រចង់បានខ្ញុំសូមអនុញ្ញាតទទួលសំណួរមួយពីអ្នកស្រីសម្បូរនៅភ្នំពេញសិនបាទអ្នកស្រីសម្បូរសូមជំរាបសួរសូមអញ្ជើញសំណួររបស់អ្នកស្រីបាទខ្ញុំសូមជំរាបសួរលោកតាំងយ៉ាងទីផងខ្ញុំសូមសួរថាចេះនឹងការផ្ញើគ្នាហ្នឹងគឺសិនបើជាលោកហ៊ុនសែនហ្នឹងលោកចាញ់ទឹកមែនហើយគាត់ហ្នឹងមិនព្រមចុះចេញពីតំណែងតើត្រូវធ្វើយ៉ាងម៉េចពីភ័យគ្រប់គ្នាមកពីទទួលសំណួរទីនេះបាទខ្ញុំសូមជម្រាបបងប្អូនជនរួមជាតិថាខ្ញុំមិនមែនល្ងង់ឲ្យលោកហ៊ុនសែនលួចសម្លាប់ខ្ញុំងាយងាយដូចគាត់បានសម្លាប់លោកបណ្ឌិតកែមលេងនោះទេហើយខ្ញុំក៏មិនល្ងង់ឲ្យលោកហ៊ុនសែនចាប់ខ្ញុំដូចគាត់បានចាប់លោកប្រធានគណៈបក្សសង្គ្រោះជាតិកឹមសុខានោះទេអញ្ចឹងហើយបងខ្ញុំបបួលគាត់ថាបើហ៊ុនសែនឯងសឿងហ៊ុនសែនឯងកុំរារាំងកុំគំរាមកំហែងប្រជាពលរដ្ឋអ្នកណាចង់ទទួលសំរងស៊ីខែ9វិច្ឆិកាឆ្នាំ2019នេះឲ្យគេបោកមកហើយខ្ញុំជឿថាពេលនោះនឹងមានប្រជាពលរដ្ឋរាប់លានអ្នកដែលមកទទួលខ្ញុំហើយខ្ញុំបើកដូចញ៉ាំនឹងបញ្ចប់ឲ្យទៅចាប់លោកហ៊ុនសែនវិញមិនមែនលោកហ៊ុនសែនចាប់ខ្ញុំទេប្រជាពលរដ្ឋរាប់លានអ្នកមានទាំងកងកម្លាំងប្រដាប់អាវុធស្នាហាជាតិដែលឈរខាងប្រជាពលរដ្ឋផងដែរនោះយើងទៅចាប់ហ៊ុនសែនវិញហើយយើងអោសកហ៊ុនសែនយកទៅកាត់ទោសចំពោះមុខតឡាការឯករាជ្យតឡាការប្រជារាស្ត្រកាត់ទោសហ៊ុនសែនពីបទធ្វើបាបប្រជារាស្ត្រពីបទបំផ្លាញជាតិពីបទប្លន់ជាតិពីបទលួចជាតិនិងពីបទក្បត់ជាតិបាទលោកសមាជិកសូមអរគុណច្រើនចំពោះការធ្វើអត្ថាធិប្បាយនេះនៅពេលកន្លងមកគឺថាមានការចោទប្រកាន់ថាមានការចង់ធ្វើបដិវត្តពណ៌អីហើយអញ្ចឹងហាក់ដូចជាមានការរារាំងលោកជាច្រើនដងហើយថាបើសិនជាលោកមកត្រូវនឹងចាប់ដាក់ពន្ធនាគារនៅពេលនោះហើយនៅក្នុងសារនៅចុងក្រោយនេះលោកបានប្រឡូយពាក្យមួយទៀតថាចង់ឲ្យអង្គការសហប្រជាជាតិឬអ្នកសារព័ត៌មាននេះជាសាក្សីពេលត្រឡប់ទៅវិញតើលោកអាចសង្ខេបឬក៏បញ្ជាក់បន្ថែមអំពីរឿងនោះបន្តិចបានបាទសាក់សៃនឹងខ្ញុំបបួលហ៊ុនសែនបើហ៊ុនសែនមានកិត្តិយសតែបន្តិចហ៊ុនសែនទទួលយកសំណើរបស់ខ្ញុំថាមិនទុកស្កាត់មិនរារាំងមិនគំរាមកំហែងមិនធ្វើបាបប្រជាពលរដ្ឋណាដែលមកទទួលខ្ញុំខែ9វិច្ឆិកាខាងមុខនេះហើយខ្ញុំជឿថាបើលោកហ៊ុនសែនសឿងប៉ុណ្ណឹងបើគាត់ហ៊ានត្រឹមតែប៉ុណ្ណឹងគឺមិនទុកស្កាត់ប្រជារាស្ត្រនឹងមករាប់លានអ្នកមកទទួលខ្ញុំហើយយើងនឹងទៅចាប់លោកហ៊ុនសែនយើងចាប់លោកហ៊ុនសែនយកទៅកាត់ទោសដូចខ្ញុំនិយាយអំបញ្ញមិញនេះអ្វីដែលសំខាន់គឺឆន្ទៈប្រជារាស្ត្រចំពោះខ្ញុំដែលជាអ្នកប្រជាធិបតេយ្យគ្មានអ្វីធំជាងគ្មានអ្វីមានតម្លៃជាងឆន្ទៈប្រជារាស្ត្រទេហើយបើប្រជារាស្ត្ររាប់លានអ្នកហ៊ានចេញមកទទួលខ្ញុំមានន័យថាប្រជារាស្ត្រចង់ឲ្យហ៊ុនសែនចុះចេញពីតំណែងសំរងស៊ីមកនេះគឺជាឱកាសដើម្បីបង្ខំឲ្យហ៊ុនសែនចុះចេញពីតំណែងបាទអញ្ចឹងมันអាចមានថាការនឹងទៅជែកដែលសហគមន៍អន្តរជាតិមួយចំនួនដែលចង់ឲ្យមានការទៅជែកគ្នាអំពីនយោបាយនៅក្នុងប្រទេសកម្ពុជាឡើងវិញនោះគឺថាមិនទាន់ដល់ពេលនោះទេឬក៏យ៉ាងណាបាទខ្ញុំចង់ឲ្យហ៊ុនសែនធ្វើតាមអ្វីដែលសហគមន៍អន្តរជាតិចង់បានគេចង់បានអ្វីចំណុចសំខាន់មាន3ទី1គឺដោះលែងលោកកឹមសុខាដែលត្រូវហ៊ុនសែនចាប់យកទៅឃុំឃាំងជិត2ឆ្នាំហើយទី2ឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញហើយទី3ឲ្យមានការបោះឆ្នោតឡើងវិញបោះឆ្នោតត្រឹមត្រូវមិនមែនបោះឆ្នោតខ្លាំងខ្លាយដូចឆ្នាំទៅទេបោះឆ្នោតត្រឹមត្រូវគឺមានការចូលរួមពីគណៈបក្សសង្គ្រោះជាតិផងដែរដែលជាគណៈបក្សប្រឆាំងតែមួយគត់ដែលមានតំណែងរាសនៅក្នុងរដ្ឋសភាកាលពីអាណត្តិមុនអញ្ចឹងហើយបើយើងធ្វើតាមអ្វីដែលសហគមន៍អន្តរជាតិទៀមទាននេះគឺសហគមន៍អន្តរជាតិគ្រប់គ្រងពេញទំហឹងហើយគេច្បាស់ជាប្រើឥទ្ធិពលរបស់គេឲ្យលោកហ៊ុនសែនធ្វើតាមអ្វីដែលខ្ញុំស្នើបើប្រជារាស្ត្ររាប់លានអ្នកមកទទួលខ្ញុំគាត់នឹងចោះចេញពីតំណែងនឹងហើយឲ្យអន្តរជាតិឲ្យអង្គការសហជីវជាតិឲ្យសារព័ត៌មានអន្តរជាតិធ្វើជាសាក្សីដើម្បីបង្ខំឲ្យហ៊ុនសែនចោះចេញពីតំណែងក្រោយពីប្រជារាស្ត្របានប្រមូលគ្នារាប់លានអ្នកមកទទួលខ្ញុំថ្ងៃ9វិច្ឆិកាឆ្នាំ2019នេះ
សូមអនុញ្ញាតពីលោកសមាជិកទទួលសំណួរមួយពីលោកសុកសាននៅសៀមរាបបាទលោកសុកសានសូមជំរាបសួរសូមជួយសំណួរបាទលោកបាទបាទខ្ញុំសូមជំរាបសួរលោកប្រធានសមរង្ស៊ីហើយនឹងបងប្អូនរួមជាតិនៅឯនាយសមុទ្រកាលពីសម័យ75បាទបានទេពួកខ្មែរក្រហមលោកប្រធានពួកខ្ញុំឲ្យសម្លាប់អស់លីងទៅថាខ្មាំងសម្លាប់ខ្មែរថាខ្មាំងអញ្ចឹងអាលៀបពណ៌នេះក៏ដូចខ្មាំងដែរលោកប្រធានត្រូវគិតឲ្យបានច្បាស់ត្រង់ចំណុចហ្នឹងហើយបើទាហានអត់នេះក៏លំបាកហើយខ្ញុំធ្វើទាហានដែររាល់ថ្ងៃហ្នឹងតែឲ្យខ្ញុំបាញ់ខ្មែរខ្ញុំអត់បាញ់ទេខ្ញុំបើសត្រូវបាញ់បាញ់ហើយខ្មែរអត់បាញ់ទេអញ្ចឹងបើខុសវិន័យក៏ខុសទឹកអញ្ចឹងលោកប្រធានត្រូវប្រុងប្រយ័ត្នព្រោះខ្មែរក្រហមសម្រាប់អត់ចាណាទេសូមលោកប្រធានជ្រាបប៉ុណ្ណឹងហើយសូមមើលគេបារម្ភអរគុណបាទសូមអរគុណលោកសុកសានសិទ្ធិអញ្ចឹងសូមជួយលោកសាមីសិទ្ធិអរគុណលោកសុកសានខ្ញុំយល់ទឹកចិត្តបងប្អូននៅក្នុងជួរកងកម្លាំងប្រដាប់អាវុធស្នេហាជាតិអញ្ចឹងហើយបានខ្ញុំសូមអំពាវនាវសូមឲ្យកងកម្លាំងប្រដាប់អាវុធស្នេហាជាតិកុំធ្វើតាមបញ្ជាជនប្រជាបើជនប្រជាបញ្ជាឲ្យបាញ់សម្លាប់ប្រជាពលរដ្ឋស្លូតត្រង់ដែលមកទទួលខ្ញុំនៅថ្ងៃប្រវត្តិវិជ្ជាខាងមុខនេះសូមបងប្អូនជួយរំជាតិដែលមានកំភ្លើងដែលមានអាវុធកុំយកអាវុធនោះទៅបាញ់សម្លាប់ប្រជារាស្ត្រកងកម្លាំងប្រដាប់អាវុធស្នេហាជាតិគឺដើម្បីការពារព្រំដែនទេហើយការពារប្រជារាស្ត្រមិនមែនសម្លាប់ប្រជារាស្ត្រទេបើហ៊ុនសែនបញ្ជាឲ្យបងប្អូនកងកម្លាំងប្រដាប់អាវុធបាញ់មកលើប្រជារាស្ត្រសូមបងប្អូនបាយចុងកណុងបាញ់ទៅហ៊ុនសែនវិញបាញ់វិញនឹងហើយបានជួយឲ្យខ្លាចបើយើងចេះតែរួញវាមកធ្វើបាបយើងតាមចិត្តយើងតវ៉ាពីចាប់ដាក់គុកយើងតដៃវាបាញ់សម្លាប់អានោះគឺវាបានចិត្តហើយអញ្ចឹងបានយើងត្រូវតែមានការបញ្ញាចិត្តខ្ពស់ថាទាហានម្នាក់ម្នាក់ដែលមានប្រភពចុងកោនរក្សាក៏ភ្លើងទុកការពារខ្លួនឯងហើយទុកការពារប្រជាជនបាទសូមអរគុណលោកសមាជិកតាមទស្សនៈរបស់លោកវិញអ្វីដែលជាការចង់បានចុងក្រោយដូចថាប្រទេសផ្សេងៗក៏មិនសូវចង់ឃើញថាឲ្យមានអំពើហិង្សាអីអញ្ចឹងដែរហើយប្រជាពលរដ្ឋមួយចំនួនក៏អញ្ចឹងដែរតើមើលទៅអ្វីចុងក្រោយដែលអាចឈានទៅដល់ការដែលសម្របសម្រួលនយោបាយនឹងបានស្រួលបំផុតគឺយើងអាចដោះស្រាយវិបត្តិនយោបាយសព្វថ្ងៃនៅកម្ពុជាដោយសន្តិវិធីឲ្យតែលោកហ៊ុនសែនគោរពឆន្ទៈប្រជារាស្ត្រធ្វើតាមអ្វីដែលប្រជារាស្ត្រចង់បានហើយធ្វើតាមអ្វីដែលអន្តរជាតិចង់បានដូចខ្ញុំលើកឡើងអបាញ់មិញឲ្យដោះលែងលោកកឹមសុខាចាំវាទាស់អីវាមានខូចខាតផលប្រយោជន៍ណាដោះលែងលោកកឹមសុខាឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញដែលគណៈបកសង្គ្រោះជាតិទទួលបានការគាំទ្រពីប្រជាពលរដ្ឋរាប់លាននាក់រឿងអីទៅរំលាយគណៈបកសង្គ្រោះជាតិមានន័យថាទៅរំលាយឆន្ទៈប្រជារាស្ត្ររាប់លាននាក់អញ្ចឹងត្រូវឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញបើគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញហើយយើងឆាចោលអាការបោះឆ្នោតឆ្នាំទៅវាអត់មានគណៈបកសង្គ្រោះជាតិយើងឆាចោលយើងបោះឆ្នោតសារជាថ្មីម្ដងទៀតដោយមានគណៈបកសង្គ្រោះជាតិចូលរួមផងដែរបើហ៊ុនសែនព្រមតែប៉ុណ្ណឹងបើហ៊ុនសែនមានភាពខ្លាំងហានហើយមានភាពខ្លៃធ្នូតែបន្តិចហ៊ុនសែនច្បាស់ជាព្រមហើយតែហ៊ុនសែននឹងយកលេសកិច្ចកុកអញ្ចេះអញ្ចឹងអញ្ចេះអញ្ចឹងពីព្រោះគាត់ដឹងថាប្រជារាស្ត្រអត់ចូលចិត្តគាត់ប្រជារាស្ត្រចាត់ទុកគាត់ជាជនក្បត់ជាតិហើយបើបោះឆ្នោតត្រឹមត្រូវគាត់ច្បាស់ជាចាញ់អញ្ចឹងហើយបានគាត់ទៅហៅចិនហៅអីមកការពារអំណាចគាត់ឲ្យចិនមកបំភ្លេចបំផ្លាញជាតិយើងធ្វើបាបរាសខ្មែរឲ្យចិនធ្វើជាអាណានិគមនិយមលើប្រទេសកម្ពុជាអញ្ចឹងហ៊ុនសែនមានកំហុសច្រើនណាស់កំហុសទី1គឺបានរំលាយគណៈបកសង្គ្រោះជាតិគឺសម្លាប់ឆន្ទៈប្រជារាស្ត្រខ្មែរយ៉ាងតិចពាក់កដាលនគរកំហុសទី2ទៅហៅចិនមកជួយការពារអំណាចគាត់ឲ្យលក់ទឹកដីឲ្យទៅចិនអានោះហៅថាជន់ក្បត់ជាតិហើយអញ្ចឹងកំហុសហ៊ុនសែន1សម្លាប់លទ្ធិប្រជាធិបតេយ្យពីឲ្យខ្មែរធ្វើជារណបរបស់ចិនកំហុសពីរហ្នឹងគឺប្រជារាស្ត្រខ្មែរមិនអាចអត់ឱនឲ្យហ៊ុនសែនបានទេបាទលោកសមាជិកប្រហែលថ្ងៃនេះឃើញមានបណ្ដាញព័ត៌មានឬក៏អ្នកអត្ថាធិប្បាយនៅក្នុងប្រទេសកម្ពុជាបានវាយប្រហារឲ្យលើកយកចំណុចមួយចំនួនតាក់ទងទៅនឹងរឿងភ្នាល់លោកមនហ៊ានចូលរឿង1លានដុល្លារក្តីហើយរឿងដូចថាវៀតណាមម៉ុងតាញាក្តីតើលោកបានតាមដានស្ថានភាពនោះឲ្យមានការឆ្លើយតបយ៉ាងម៉េចចំពោះរឿងរ៉ាវទាំងនោះមានអ្នកខ្លះចាញ់បោកការឃោសនារបស់ហ៊ុនសែនអ្វីដែលខ្ញុំបានធានាសន្យាចំពោះជនជាតិដើមភាគតិចនៅភូមិភាគអេសាននៅប្រទេសកម្ពុជាសូមបើកមើលទៅឯកសារដែលខ្ញុំចុះហត្ថលេខាជាមួយមេជនជាតិដើមភាគតិចនោះគឺមានស្អីខ្លះក្នុងឯកសារនោះគឺជាសេចក្តីថ្លែងការណ៍របស់អង្គការសហប្រជាជាតិកាលពីឆ្នាំ2007ស្ដីពីសិទ្ធិសេរីភាព
សិទ្ធិមនុស្សរបស់ជនជាតិដើមភាគតិចអានេះជាអត្តបទរបស់អង្គការសហប្រជាជាតិទាំងស្រុងអញ្ចឹងបើអ្នកណាគ្រប់គ្រងអង្គការសហប្រជាជាតិមានន័យថាកាត់ទឹកដីឲ្យបរទេសដោយការឃោសនាអកុសលរបស់ហ៊ុនសែនដែរដូច្នេះសូមគុំចាប់អារម្មណ៍មានតែអស់សំណើចដោយនេះអត់ចេះមើលអសរដែលនិយាយប្រទេសប្រដាអញ្ចឹងហើយទី2ខ្ញុំជឿថាលើប្រជារាស្ត្រខ្មែរយល់ច្បាស់ហើយយល់ច្បាស់ថាហ៊ុនសែនអាក្រក់យ៉ាងម៉េចបំផ្លាញជាតិយ៉ាងម៉េចមិនចាំបាច់យើងអធិប្បាយថែមទៀតទេព្រោះហ៊ុនសែនគ្រាន់បើបោះឆ្នោតឡើងវិញទៅធ្វើតាមអ្វីដែលសហគមន៍អន្តរជាតិចង់បានហើយប្រជារាស្ត្រខ្មែរចង់បានដែរមានន័យថាមុនអាណត្តិចំពោះលោកឬក៏2023ឬក៏យ៉ាងណាមុនអាណត្តិពីព្រោះរដ្ឋសភាដែលចេញមកពីការបោះឆ្នោតខ្លាំងៗឆ្នាំ2018រដ្ឋសភានោះគឺជារដ្ឋសភាអត់គ្រប់ទឹករដ្ឋសភាមិនស្របច្បាប់ហើយរដ្ឋាភិបាលដែលហ៊ុនសែនដឹកនាំសព្វថ្ងៃដែលចេញមកពីរដ្ឋសភាខ្លាំងៗហ្នឹងរដ្ឋាភិបាលហ្នឹងក៏ខ្លាំងៗបន្ទាយយុរដ្ឋមន្ត្រីហ៊ុនសែនហ្នឹងក៏ខ្លាំងៗតាមរយៈការបោះឆ្នោតខ្លាំងៗហ៊ុនសែនបានបិទ EBA ដូច្នេះយើងត្រូវប្រគល់សងអំណាចហ្នឹងជូនទៅវិជារាស្ត្រប្រគល់សងចាំហ្មងរៀបចំការបោះឆ្នោតពិតប្រាកដដែលមានគណៈបក្សសង្គ្រោះជាតិចូលរួមផងដែរនឹងឲ្យថាការបោះឆ្នោតត្រឹមត្រូវពិតប្រាកដស្របច្បាប់ដែលនឹងនាំមកនៅរដ្ឋសភាត្រឹមត្រូវពិតប្រាកដស្របច្បាប់ដែលនឹងនាំមកនៅរដ្ឋាភិបាលនិងនាយករដ្ឋមន្ត្រីត្រឹមត្រូវពិតប្រាកដស្របច្បាប់ដែរតែឥឡូវនេះហ៊ុនសែនជាជនប្រជាដែលបានប្លន់អំណាចពីប្រជារាស្ត្រអត់មានលក្ខណៈស្របច្បាប់អ្វីទេគឺសិទ្ធិរបស់យើងត្រូវទាមទារហើយធ្វើបាតកម្មធ្វើសកម្មភាពដោយសន្តិវិធីដើម្បីទម្លាក់រដ្ឋាភិបាលខ្លាំងខ្លាយដែលក្បត់ឆន្ទៈប្រជារាស្ត្រនឹងបាទសូមអរគុណច្រើនលោកសំរិទ្ធិប្រហែលជាមន្ត្រីខាងរដ្ឋាភិបាលឬក៏គណៈបកកណ្ដាលអំណាចឬក៏រួមទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រហែលជាមិនយល់ស្របជាមួយនឹងលោកទេទៅអ្វីដែលលោកអធិប្បាយនេះតើលោកមានពាក្យប្រយោគអ្វីជាចុងក្រោយបាទសូមចេញដល់កម្មវិធីដល់ទីបញ្ចប់តែប៉ុណ្ណេះបាទមិនមែនខ្ញុំជាអ្នកសន្និដ្ឋានទេសូមឲ្យអង្គការសិទ្ធិមនុស្សសូមឲ្យអង្គការសហជីវជាតិសូមឲ្យប្រទេសជាមិត្តដែលកាន់អធិបតេយ្យប្រទេសគេធ្វើសេចក្តីសន្និដ្ឋានទៅតែមុននឹងទីធ្វើសេចក្តីសន្និដ្ឋានម្ដងទៀតណាគេបានបង្ហាញកាយវិការរបស់គេថាគេអត់ទទួលស្គាល់ការបោះឆ្នោតចុងក្រោយនឹងទេគេអត់បានបញ្ជូនអ្នកសង្កេតការអីទៅមកសង្កេតការការបោះឆ្នោតខ្លាំងខ្លាយកាលពីឆ្នាំ2018គឺគេអត់បានការអញ្ចឹងរដ្ឋសភានេះគឺជារដ្ឋសភាអត់បានការហ៊ុនសែននេះគឺជានាយករដ្ឋមន្ត្រីអត់បានការជានាយករដ្ឋមន្ត្រីខ្លាំងខ្លាយមិនមែនខ្ញុំអ្នកថាទេនេះតាមកាយវិការដែលគេមិនទទួលស្គាល់ការបោះឆ្នោតនឹងមានន័យថាគេអត់ទទួលស្គាល់ហ៊ុនសែនជានាយករដ្ឋមន្ត្រីពិតប្រាកដស្របច្បាប់ដែរបាទសូមអរគុណច្រើនលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិដែលបានចូលរួមជាវាគ្មិននៅក្នុងកម្មវិធី Hello VA បាទកម្មវិធីយើងដល់ទីបញ្ចប់តែប៉ុណ្ណេះសូមអរគុណលោកច្រើនហើយសូមជម្រាបលាលោកហើយសូមជម្រាបលាប្រិមិត្តតែប៉ុណ្ណេះបាទអរគុណបាទជម្រាបលាចា៎ឥឡូវចូលសាច់រឿងយើងវិញចា៎បងប្អូនយល់ហើយចា៎អាមិញហ្នឹងចា៎គឺជាចា៎គឺជាសំឡេងពិតពិតរបស់លោកសាមរងស៊ីគាត់មានភាសាហើយចាហ៊ុនសែនប្រហែលថ្ងៃនេះបងប្អូនដែរឮដែរចាគឺគាត់ប្រើអាមនោគមចាដើម្បីពង្រៀងដែរចាដើម្បីកំឲ្យមានន័យថាទឹកចិត្តប្រជាជននឹងផុសផុលចាងើបទទួលលោកសាមរងស៊ីចាបងប្អូនក៏ដឹងហើយចាបើសិនជាมันមានការបោះឆ្នោតឡើងវិញចាក៏มันមាន EBAក៏มันមានពាណិជ្ជកម្មអញ្ចឹងការបោះឆ្នោតឡើងវិញត្រូវតែមានមែនចាត្រូវតែមានចាដោយហ៊ុនសែនគាត់កំពុងតែធ្វើចលាចលគ្រប់បែបយ៉ាងថែមទាំងគាត់ថាភ្នាល់លោកសំស៊ីអត់មកទេចាបើគាត់មកអញ្ចឹងគាត់សុខចិត្តដាក់មលៀនចាឲ្យឲ្យនាយខាន់សវណ្ណចាលោកសំស៊ីក៏បានមានប្រសាសន៍ហើយចាគាត់ថាទៅបើយើងភ្នាល់យើងភ្នាល់ទៅដល់ចាទុកឲ្យអង្គការសហជីវជាតិជាអ្នកសាក់សីចាទុកឲ្យមន្ត្រីសិទ្ធិមនុស្សអន្តរជាតិជាសាក់សីចាទុកឲ្យប្រទេសធំធំជាសាក់សីចាហ៊ុនសែនបើគាត់ចង់ភ្នាល់មែនចាតើតែយើងកុំគំរាមចាបងប្អូនគិតមើលពេលយើងឡើងបដាល់ណាបើយើងចង់ដឹងឈ្នះចាញ់ពិតប្រាកដណាចាយើងមិនអាចដាក់គំនាបអ្នកនេះយើងក៏អាចដាក់គំនាបអ្នកនេះអញ្ចឹងរាល់កីឡាទាំងអស់ចាកាលណាគេឆែកមើលដឹងថាយើងមានអវ័យមួយដែលហៅថាដើរហួសចាជារបបមួយដែលមិនត្រឹមត្រូវនៅក្នុងការប្រឡងបណ្ណាំងគេនឹងផាកយើងដកចេញភ្លាមអញ្ចឹងបើហ៊ុនសែនចង់ច្បាស់លាស់ចាកុំគំរាមប្រជាជនចាទុកឲ្យប្រជាជនហ្នឹងគេថាចង់គាត់ងើបមកទទួលមិនទទួលជាសិទ្ធិរបស់គាត់ចាហើយកុំគំរាមគ្រាន់តែជាសិទ្ធិប្រជាជនគាត់ជួបជុំចាគាត់និយាយស្ដីចាដោយអាមេរិកាំងចាមិនថាគាត់និយាយពីប៉នេះប៉ដូចស្រាច់នឹងគាត់ចាវាអត់មានអីត្រូវខុសចាអត់មានអីត្រូវទៅគំរាមចាប់ដាក់គុកនោះទេអញ្ចឹងហ៊ុនសែនសឿងច
จ้าฮุนซานทวีจิบรอซึ่งจ้ารอตะไกกดไปง่ะดาหนียีปรับเกยปรับไอ้ท่ากดซึ่งอ่ะจ้ากดกดเหมือนเมนจิมันดูกำซาเร่จ้าโซอัปเตอร์ไอ้ตาบรักคลังจ้าเอาบรักคลังโดยสมดายเตอร์จ้าใครแต่ชั่วโมงบรักคลังปันแต่เนื้อขมเคจ้ากูดกระดาวีจ้าขยมส้มอัมเปียวเนียวจ้ามาดองให้มาดองตีนหน้าตาแซนจ้าเอาคลังโดยสมดายเตอร์จ้าใบยังเห็นพนอเกจ้าเยี่ยงกรมกรมเรียนไปจีจุนจ้าบางสุดไอ้กวาดเตอร์เฮ้ยจังดังอัมนายปัดมั้ยตาไปจีจุนขมายเนี่ยจ้าสลายลูกซ้อมนะสิหรือก็สลายตาแซนไออันนั้นมันจะหายตับนวลจะมาตาสารได้พนวลจ้าเตียงกับเปลืองเตียงกับบัดจ้าเตียงกุกยมากับเรียมเกจ้าอันนั้นเกมันให้ตาพนวลเต้โอ้ยเดี๋ยวมวยตาสารฮอตฮอตกรุบกรุบจ้าปนังเย็นเย็นเอาไปอ้อจัดไปปลุกเหมือนนึงบารักคลังเหมือนนี่ขมายตาบนนั้นเบาเสียคราไปเหมือนบ้านจ้าโดยเหมือนนึกคอยมือจีนนู้นในกองสังกุมไปสบจ้าบอกบองโอนยังตาก็เอาเย็นปนังเหมือนเบาสายคราไปเหมือนบ้านจ้าวิเคราะห์ไปแบบดักเบาเกเป้เวมันพลางเกเป้นั่นจังมันขยมมันมันแม่นตามันกำตรงเนี่ยเบาสายเต้จ้าเนี่ยเบาสายดอกเบาสายบังรูปบังรวมเบาสายดำใบกับไอ้ไว้ผ้าคลีจ้าเบาสายจีกาปัดเนี่ยไอ้ดาบมันพลางเกเนี่ยไอ้เจตเจ้าเกจ้าไอ้ขยมกำตรงจ้าแม่ได้บังปนกลายมือฉันนู้นกูกัดอัตนามัดกัดแกตาทเวกเป้คลาวิมันตรำตรเต้จ้าเป้คลายังเต้จะเบาสายโดยบังปนกันมือหุ่นสายนะก็ในยีเกาะก็ในยีเบาปลาจะตามกับปัดเพียรกันระบายเยอะก็มันจำไปถึงเบาสายได้จะยังโซอาเปียไว้ในยังเทอร์ปั้นไปเยอะเหมือนเบาสายไปมันก้าดอาบารังมวยนี่ไปเข้าเจ็บบารังมวยก่อนจะตาสายนั่นไปเข้าเป๊กแม่ในบองโอนจะขยมจราไหลลูกปฏิญจะเนี่ยฮอนไซน์นะขยมจังไอฮอนไซน์ไอเนาะจะสควอลดำไหลปัดจะพนัวเลยกาปัดเฮจ่าโดยเอาไปจีจนเมียนสุดประกอบเนาะตาผมบุญวิจการเนาะจ่าลูกซ้อมหนังสีเมาจ่าไปจีจนลูกโอนซานก็ทักกดจับลูกซ้อมหนังสีจ่าจับตื้อจ่าจับตื้อปันตาไปจีจนกดบินสุดเงือบให้จอดสู้สันบ้าไปจีจนขมายเงือบดับเลียนเนี่ยอุติฮอเข้มเชื่อจะทางเงือบไปโปรดทั้งไงนั่งคือจะทั้งไงแต่มวยกดนั่นเลยไปพบโลกได้กดตัวไปถึงนี้อยู่มาให้จานึกกระนองชะชีวิตรอบร้อยชั่งน้ำหรือเปล่ามองบนขมายกำเปียอยู่ไอ้ชุ่มเชื่อจะตามวยทั้งไงนั่งกดเงือบนั่งมาหลอกซ้อมสีเมาไปเชื่อจนขมายเงือบตัวอ่อนเคลียโอ้ยแต่สารได้เกิดใหม่จับหลอกซ้อมสีเต็ดชุ่มกลายทั้งไงนั่งวัดดำเนินแต่สารรถบัตรจากเทศปัดเอาไว้ได้กดคำหลุมอคลุนกวาดจากกดหักคลุนกวาดจากกดหักโกนใจกวาดกดหักคณะปะส่งไปจีจนนำไปนำคือถึงงบต้องออกคือเธอจากกดจักจองกล่าวนี่คือกดปอมโมกลปอมโมจ้าปอมโมสมาชิกจ้าปอมโมเนี่ยความโตจ้าปอมโมอ่ะวายวันคณะปะประชาชนตึกทะเลนรูต่างอ่ะจะมาชมตาโซบองโอนกับชื่อตามตาแซนจ้าปอมบุญวิชการเงือบต่างอ่ะครีจ้าบองโอนเงือบจมูกคณะปะประชาชนสังกูจิตบองโอนอัดมีนไอ้ตะหลุมบักทาโอ้ตึกไปนี่ดาวมาวิ่งใส่ไงจ้าไปโปรยเงินครีจานจ้ากำลังจานเป็นนึงจ้าคืออเมริกันก็ปนเนี่ยเกมมาย้อยจ้ามันตั้มแต่กายหรือนอปปอนกายหรือนอปเก็บใบเมาเต้จ้ามีนแตงเนี่ยรีกาปริเซจ้าดำกรมรักษาได้มีนตาจ้าการอย่าไรมวยกดในกรงประเทศขมายจ้าจังมักจะมกรันจะจังจะมีประนังฮุนจานก่อนมันเฮียนเต้จ้ากดเล่นแต่กบาเข่าหนึ่งจ้าบอกโอนกันเมื่อมาตั้งปีบอชนัดการงวยหดการใบหดด่าเลยจ้าฮุนซานไงนะก็รวยเกได้จ้าชีวิตฮุนซานเธอจะสักก็รวยเกจ้าเธอในยุรามได้ก็รวยเกจ้ารวยบ้านก็รวยเกจ้าเอาไว้ไว้ได้จีรบักรุ่นสระบักรวยเกทั้งอ่ะจ้าขมิ้นดำไล่ไอ้บันติกซะจังขณะปะปิจิจนแต่ชีสมาชิกนักกฎไอ้มิ้นสุดมีในตะกฎไอ้มิ้นสุดขนมกากอสังจิตกฎวิ่งก็เธอโดยฮุนซานจ้าบองโอนไอ้กายปลายชีวิตระบักโอนไอ้บ้านเนื้อเป็ดได้ผมบุญวิจิกาจ้าบองโอนเงือบชีวมวยคณะปะสังรูจิตเป็ดนั่งอ่ะตัวใบบองโอนในทักโอนไอ้จิคณะปะปิจิจนก่อนไอ้ได้จ้าปันได้เงือบดำใบเตียมตีบอชนลังวิ่งจ้าเงือบดำใบครุบลัทธิปิจิทับไตจ้าเงือบดำใบไอ้ดำใบกอสร้างตักได้เงือบดำใบไอ้ดำใบเป็นในจิกรรมเงือบดำใบไอ้กับใบกับเอาตอบจันอ่า
កុំនិចិនចាវារំលោភយកទឹកដីយើងកុំឲ្យយួនវាលេបទឹកដីយើងចាយើងងើបយើងមានផែនការច្បាស់លាស់ចាទោះបីបងប្អូននៅស្រឡាញ់គណៈបកប្រជាជនក៏បងប្អូនរក្សាទៅចោះប៉ុន្តែបងប្អូនត្រូវតែងើបទីមទីមកវិញចាចាអីគេខ្មាំងទៅគ្នាឲ្យគេមិនថាខ្មាំងទេចាណែអីខ្ញុំនឹងចិត្តចូលក្តាមកជួខ្ញុំនៅក្មេងល្ហកនឹងហ្នឹងហើយចាប់ហ្មងចាបើទៅជាឯងប្រកាប់មុខចាវាប្រកាប់មុខវាទៅសែនចោលចាអណិតអសូរចង់ងប់ឲ្យខំមកនិយាយចង់ងប់ចាអត់មានដឹងគុណឯងទេណាមកជេរឯងថាឯងប្រកាប់មុខទេណាចាម្នាក់នេះខ្មាស់ឯងគ្មានសង្ឃឹមបានជាគេនៅក្បែរអោដាក់ឈ្មោះដូចត្រូវមកសាវាគ្មានសង្ឃឹមមកគ្មានអានៅក្បែរនឹងសាបើដកខ្លួនចុកមើលមួយទៅសែនច្បាស់ជាមានអ្នកនៅក្បែរដែរសាមកពីគ្មានសង្ឃឹមអញ្ចឹងមកគេអត់ចង់នៅជាមួយនឹងដាក់ឈ្មោះដាក់ឈ្មោះមែនសាដាក់ឈ្មោះដាក់ឈ្មោះមែនណែខ្ញុំប្រាប់បែបតាខ្ញុំបិទចោលសិនសាម្នាក់នេះវាកុំនិយាយស្ដីដាក់ខ្ញុំអញ្ចឹងខ្ញុំស្អប់មកប្រាហេងហងដាក់ខ្ញុំអីចាគ្មានការគោរពចាគ្មានក្រមងារចាគ្មានប្រូតូកូលចានិយាយនៅក្នុងផាប់លីកត្រូវចេះប្រូតូកូលចានិយាយនៅក្នុងផ្ទះផ្សេងចាកុំចេះយកមកដាក់ផាប់លីកផ្សេងចាផាប់លីកផ្សេងយើងត្រូវចេះប្រូតូកូលចានៅក្នុងអอฟហ្វីសផ្សេងចាយ៉ាងហោចណាស់ក៏ប្រើប្រូតូកូលដែរក្នុងផ្ទះញាតិមិត្តយើងរាប់អានបងប្អូនយើងផ្សេងតែនៅក្នុងមន្ត្រីរាជការក្រុង public line ត្រូវតែចេះ protocol ចាកុំប្រើភាសាប្រៃប្រើភាសាអត់ចេះគិតចាចាធម្មតាខ្ញុំប្រកាសជានាំម៉ែឲ្យខ្ញុំងើបហើយចានាំបងប្អូនខ្មែរងើបហើយចាខ្ញុំមិនដែរនាំយួនងើបទេជីរិតចាខ្មែរមិនដែរតែភ្លើតែនាំយួនងើបទេចាយួនវាចង់ងើបមិនងើបជារឿងរបស់វាចាបើវាដាក់ខ្លួនដាក់ប្រាណជាខ្មែរវាងើបហើយចាបើវានៅចង់ឈាមយួនវាចង់ឲ្យយើងដេញវាទៅវិញវាអត់ងើបទេចាតាសានចាស់ចិត្តងំចាយើងមិនដាក់ទំនាយគាត់ទេចាបន្តែយើងមើលរុករៀងគាត់នោះវាចិត្តទៅមែនចាយើងមិនមើលងាយគាត់ទេចាបន្តែយើងឲ្យបន្ទុកអញ្ចឹងមកខ្ញុំថាមុននឹងចាក់លោកទៅតាសានគួរតែគិតហើយចាយើងគ្រាន់តែមើលដឹងថាតាសាននេះមិនអាចរស់បានយូរទេសុខភាពគាត់ទន់មែនតែនចាសុខភាពទន់មែនតែនដោយសារគាត់គេហៅថារស់នៅក្នុងប្រទេសមួយគាត់គិតតែពីជក់និងផឹកចាអញ្ចឹងខ្ញុំសូមចូលសាច់រឿងមួយចាស់ចាបយោឡាយចាការងើបនឹងបតិហានមន្ត្រីរាជការជាពិសេសតាហាននឹងប៉ូលីសចាតាសានកុំសង្ឃឹមថាបជាតាហានមកបាញ់ខ្មែរចាទៅមិនរួចទេចាពីព្រោះប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យអ្នកដែលបានប្រាក់ខែជាងគេគឺតាហាននឹងប៉ូលីសចាអូយស្មាតោចាប៉ូលីសចាអ្នកណាគេទៅភ្លើចានៅអាមេរិកកាំងប្រាក់ខែសត5000អញយ៉ាងទៅក៏2000ដែរចាពីព្រោះប្រជាជនខ្មែរលើកឡើងថាតើមានពាណិជ្ជកម្មកម្មករសម $1,000នោះចារឿងអីអញប៉ូលីសយកជីវិតទៅបដូរទៅបាន $1,000ម៉េច $2,000នោះចាមិនចាំទៅលោកសំឡុតចាហ្នឹងឯងធ្វើបាបគេឲ្យគេស្អប់ហុយអំបោទាំងអស់ឯងចាហើយអ្វីដែលគាត់បានទីគាត់មិនចំណាយលុយច្រើនទៀតចាមានឯសាលារៀនឲ្យកូនគាត់រៀនត្រឹមត្រូវដល់អាមេរិកអញ្ចឹងមិនអស់មួយសែនទេចាគឺទៅរៀនអញ្ចឹងហើយបន្តមកទីមន្ទីរពេទ្យហ្នឹងគឺគេមិនមែនថាអូអស់អាពីបានប្រាក់ខែ$1,000ហ្នឹងសឹកតែត្រូវយកប្រាក់ខែ$1,000ទៅមើលជំងឺអស់$1,000ទេអាមេរិកគេមិនអោយធ្វើអញ្ចឹងទេចាបើយើងឈឺរាប់ម៉ឺន10 20ម៉ឺនអញ្ចឹងចាគេមានអាសរងបើយើងអត់មានអាសរងទេចាជំងឺខ្លះវាមានអាប្រូក្រាមគេចាំជួយយើងចាមិនថាអូបងប្អូនទៅកាបាន2000សឹកតែឈឺមានលុយឯណា20 30ម៉ឺននោះវាកាត់ឥឡូវជ្រៅជ្រៅបានលុយអស់លុយច្រើនច្រើនចាអញ្ចឹងអាយើងបានលុយហាចាយើងមិនចំណាយច្រើនខ្លាំងពេកអាត្រង់នឹងឯងដែលជាប្រទេសសេរីធំធំគេអនុវត្តចាបើយើងវិញប្រាក់ខែតែ100ដុល្លារជាងឯងចាបងប្អូនឯង2 300មន្ត្រីរាជការប៉ុន្តែកុំទៅឈឺចា2 30000ដុល្លារណាមានលុយឲ្យមើលចានិយាយពីខ្មែរនេះឈឺងាកឈឺតែម្ដងចាជឿនការឈឺផ្ដាសាយឯងតាមើលចុះមើលឡើងគឺតាថ្លើហ្មងចាមើលចុះមើលឡើងមហារីកហ្មងចាចង្អុលគ្នារុញទៅជ្រៅទៅជ្រៅទៅតោះតាស្លាប់ក៏មានដែរ
ចាអត់ច្បាស់លោចាអញ្ចឹងមកខ្ញុំតាមមន្ទីរពេទ្យស្រុកខ្មែរការអប់រំនៅស្រុកខ្មែរចារបៀបធ្វើឲ្យប្រទេសជឿនលឿនស្រុកខ្មែរទាំងមូលអត់មានអាក្រសួង research ចាក្រសួងគេថាស្រាវជ្រាវចាក្រសួងដែលធ្វើឲ្យប្រទេសជាតិយើងនឹងវារុងរឿងវាអត់មានតសានអត់បង្កើតសោះចាណងាវាខុសពីគុំនេះគុំនេះវាខុសពីសេរីត្រង់ហ្នឹងចាយើងត្រូវតែដឹកនាំអាដាមលទ្ធិប្រជាធិបតេយ្យតតឲ្យគណៈបកសង្គ្រោះជាតិដឹកនាំចាបងប្អូនក៏ដឹងហើយតសានកាន់40ឆ្នាំហើយចាគាត់មានដែរប្រែមុខឯងឲ្យតែពេលលំបាកខ្លាំងគាត់និយាយតែមួយម៉ាត់ទេហើយកាយតិចទៀតកាយហើយអត់មានកាយអីគាត់ថាដុសកាយហើយវាមិនដុសកាយគាត់ហើយអាតាអោមជាទៀនមួយមកចាំដុសកាយចាអាតាហ្នឹងមិនមែនដុសកាយនរណាគេទេចាគាត់ទៅដុសកាយគណៈបកឆាងទៅចាគាត់ទៅដុសកាយដល់ណាគណៈបកប្រឆាំងមានលុយឯណាឲ្យដុសកាយចាដល់ទៅពួកគាត់ក្រាក់ក្រាក់អត់ដុសទេចាគាត់មិនខ្ចីដុសហ្មងចាអញ្ចឹងចឹងទៅប្រទេសជាតិទាំងមូលវារលីទៅរលីទៅរលីទៅគឺស្នាដៃប្រជាជនខ្មែរទាំងអស់បកគលវាស្នាឲ្យទៅតាសែនអញ្ចឹងពេលវេលានេះវាល្អណាស់ចាល្អអត់អីទេចាគឺតាសែនដើរផងជើងរំលីសង្គ្រោះជាតិបោះឆ្នោតដោយឯកបកឈ្នះក៏ឯកបកចាមិនត្រឹមប៉ុណ្្នឹងទេបងអូនក៏ដឹងហើយចាពិភពលោកទាំងមូលចាគឺសហរដ្ឋអាមេរិកជាដើមហ្នឹងចាគេចេញសេចក្តីថ្លែងការណ៍ថាគេមិនទទួលស្គាល់ពីព្រោះយើងរំលាយគណៈបកប្រឆាំងហើយយើងបោះឆ្នោតដោយឯកបកអញ្ចឹងអាទាំងអស់នេះមិនមែនសង្គ្រោះជាតិនិយាយទេដោយលោកប្រធានសំរងស៊ីគាត់មានប្រសាសន៍អញ្ចឹងចាគឺពិភពលោកនិយាយអញ្ចឹងទទួលស្គាល់ការពិតទៅចាកែប្រែមិនបានទេរលីហើយចាមិនមែនដូចហ៊ុនសែនតសានក៏ថាចេះគណៈបកសង្គ្រោះជាតិងាប់ហើយរស់វិញមិនបានទេចាគណៈបកសង្គ្រោះជាតិអត់បានស្លាប់តណាទេចានៅរវើករវើករវើកសមាជិកនៅរវើករវើករឹកចាលោកសំរស៊ីលោកកឹមសកាតំណាងរិទ្ធអស់រវើករវើករវើកចាថ្មីបិទតែមិនអោចឈោជើងនៅស្រុកខ្មែរប៉ុន្តែអាការដែលគាត់ធ្វើកិច្ចការរាល់ថ្ងៃគឺនៅដដែលទាំងអស់ចាអត់មានទៅណាទេអញ្ចឹងអ្នកដែលគេមិនទទួលស្គាល់ចាគឺគណៈបកប្រជាជនថ្មីបិទគណៈបកប្រជាជននៅ system ដែរប៉ុន្តែចាឈ្មោះអ្វីវិញនឹងគឺគេលែងទទួលស្គាល់ហើយលួតត្រាតអ្នកដល់លែងលោកកឹមសុខាចាបោះឆ្នោតឡើងវិញពីព្រោះតសានចិត្តតែទិញធាត់ថាបោះឆ្នោត2022 2023ចាខ្ញុំសួរថាទិញធ្វើអីចាមកបោះឆ្នោត2018គេមិនទទួលស្គាល់ផងតបោះ2023ឆ្កួតលេខខាងស្មាតោអ៊ីនសែនចាពិភពលោកនេះគេមិនអាចនិយាយអញ្ចឹងទេចាកាលណា2018គេមិនទទួលស្គាល់ចាមនុស្សដែលនៅក្នុង2018ហ្នឹងគឺជាមនុស្សចោលចាបើមនុស្សចោលគេមិនអាចយកទៅបោះឆ្នោត2022បានទេចាអញ្ចឹងបើអ្នកនៅតែដាររំលង2019ទៀតចាគេនឹងកាត់តោអ្នកទាំងអស់គ្នាយកទៅកាត់តោចាកាត់តោម្ដងនេះចាលោកសំស៊ីថាកាត់តោនៅក្នុងតុលាការអេក្រិចចាសម្រាប់យើងជាសិទ្ធិពលរដ្ឋទាំងអស់គ្នាត្រូវតែស្រេចទាំងអស់គ្នាណាយកហ៊ុនសែនទៅកាត់តោនៅលើឆាកអន្តរជាតិកុំឲ្យកាត់តោនៅស្រុកខ្មែរចាពីព្រោះគាត់ក្បត់រំលីលទ្ធិប្រជាធិបតេយ្យដែលជាប្រទេសមហាអំណាចទាំង5បង្កើតអញ្ចឹងយកគាត់ទៅកាត់តោនៅពិភពលោកកុំកាត់តោនៅស្រុកខ្មែរចាកាត់តោនៅសហរដ្ឋអាមេរិកចាដែលជាមហាអំណាចដែលគេទុកចិត្តទាំងអស់ចាយកតែកាត់តោអាមេរិកទៅចាកុំឲ្យកាត់តោស្រុកខ្មែរសោះយើងជាប្រជាប្រដ្ឋមានសិទ្ធធ្វើច្បាប់ទាំងអស់គ្នាចានិយាយទាំងអស់គ្នាយកក្រុមគ្រួសារហ៊ុនសែនទៅកាត់តោនៅលើឆាកអន្តរជាតិកុំឲ្យកាត់តោនៅខ្មែរសោះចាគឺត្រូវតែនិយាយដូចគ្នាយើងមានសិទ្ធិណាបងប្អូនចាអញ្ចឹងខ្ញុំសូមចូលព័ត៌មានមួយទៀតចាប់ពីពេលនេះតទៅចាដូចខ្ញុំនិយាយដដែលៗអញ្ចឹងចាលោកសំរងស៊ីខំប្រឹងបងប្អូនខ្មែរខំប្រឹងចាអ្នកស្លាប់ក៏បានស្លាប់ជាច្រើនចាដើម្បីអីថ្ងៃមួយហ្នឹងចាគឺឆាអន្តរជាតិទទួលស្គាល់ការពិតថាហ៊ុនសែនកំពុងតែរំលោភសិទ្ធិមនុស្សពិតប្រាកដចាគេកំពុងតែចោទនៅលើគណៈបកប្រជាជនចាគឺគណៈបករំលីលទ្ធិប្រជាធិបតេយ្យមិនគ្រប់សិទ្ធិមនុស្សអញ្ចឹងទាំងអស់នេះចាគឺយើងស្លាប់យើងវេទនីយើងកម្ពីគឺចាមានមួយថ្ងៃចុងក្រោយហ្នឹងចាម្នាក់ម្នាក់លះបង់អស់ហើយចាដើម្បីការពារទឹកដីលះបង់អស់ហើយចាអាទឹកចុងក្រោយនេះរឿងអីខ្មែរមិនងើបពីព្រមមានតែមួយថ្ងៃហ្នឹងចាមានតែពេលវេលាហ្នឹងចាមានតែខែហ្នឹងចាគឺខ្មែររងចាំយូរណាស់មកហើយពេលយើងងើប
យើងក្រោកចាប៉ុន្តែបើអន្តរជាតិមិនជួយយើងយើងក៏ចាប់ប៉ុន្តែគេត្រៀមទទួលស្គាល់ថាយើងនេះចាគឺជាគណៈបកប្រឆាំងដែលគេទទួលស្គាល់ដែរបានគេដាក់គេថាទរណកម្មទៅក្រុមបកពួកគណៈបកប្រជាជននឹងអញ្ចឹងហើយទៅខ្ញុំចង់ប្រាប់បងប្អូនឲ្យច្បាស់ចាប់ញ៉ាំថាទៅចាមិនត្រឹមតែប្រាប់បងប្អូនខ្មែរដែលជាអ្នកតស៊ូទេចាប្រាប់ទាំងក្រុមគ្រួសារឬក៏សមាជិកឬក៏អ្នកគ្រប់គ្រងគណៈបកប្រជាជនតទៅទៀតចាចាម្នាក់នេះខ្ញុំសូមខ្ញុំសូមបិទមួយម្នាក់នេះវាគាត់និយាយសំដីអាក្រក់ដាក់លើ Facebook ខ្ញុំចាខ្ញុំនិយាយអីក៏បានដែរប៉ុន្តែបើយើងមិនគ្រប់គ្រងយើងនិយាយឲ្យនៃថ្លៃធ្នូចាខ្ញុំយើងសិតតែចេះស្ដាប់ភាសាខ្មែរអ្នកខ្លះគាត់និយាយល្អណាចាគឺបីគាត់មិនគ្រប់គ្រងគាត់ក្របកស្រាយលេងចូលគាត់ទៅផុសចាឲ្យគេមើងងាយចាអានហ្នឹងដល់ខ្ញុំស្អប់បំផុតចាស្ត្រីខ្មែរខ្ញុំគ្រប់ណាចាបរិសុទ្ធខ្មែរក៏ខ្ញុំគ្រប់ដែរចាខ្ញុំឈឺចាប់ណាពេលមានបុគ្គលមួយចំនួនបុគ្គលខ្លះចាដែលគាត់មើងងាយស្ត្រីខ្មែរចាគាត់មើងងាយវរៈជនខ្មែរវរៈបរិសុទ្ធខ្មែរចាទោះបីបរិសុទ្ធនឹងជាជនសាមញ្ញក៏ដោយស្ត្រីនឹងជាសាមញ្ញក៏ដោយចាមើងងាយគាត់ខ្ញុំឈឺចាប់ណាពេកឡើងឈឺចាប់ណាបងប្អូនចាយើងត្រូវតែកាត់យើងត្រូវតែងើបយើងត្រូវតែទទួលអ្វីដែលជារបស់យើងចាអ្វីដែលអន្តរជាតិកំពុងឲ្យយើងចាហើយអ្នកដែលងើបទាំងអស់អ្នកដែលទាមទារសិទ្ធិសេរីភាពហ្នឹងគឺល្បីល្បាញណាស់ដែលខ្ញុំទៅថតឲ្យបងប្អូនមើលខ្ញុំផុសឲ្យបងប្អូនមើលហ្នឹងគឺល្បីឈ្មោះលើពិភពលោកចាខ្មែររួមដៃដេញអាយុនអាចិនចេញនិយាយកន្លែងនេះត្រូវណាចាបងប្អូនខ្ញុំនិយាយអស់ហើយចាបើប្រទេសខ្មែរយើងពោពេញទៅដោយយួនអាចិនចាមិនអាចកសាងជាតិបានទេចាបងប្អូនក៏ដឹងដែរថាប្រទេសជាតិសម័យលើចាគេលេបដោយសារគេបញ្ចូលប្រជាជនចូលចឹងបើប្រជាជនគេច្រើនយើងប្រជាជនយើងខ្ញុំសួរថាតើយើងអាចបងប្អូនមើលរាល់ថ្ងៃមើលយួនក៏ច្រើនចិនក៏ច្រើនចាដល់តែពេលហ៊ុនសែនគាត់ដើរខុសនយោបាយចារំលីលទ្ធិប្រជាធិបតេយ្យគាត់ផុងជើងចាយួនមានជាន់ថែមចាកុំឲ្យហ៊ុនសែនធ្វើតាមអន្តរជាតិកែប្រែឡើងវិញចាកុំឲ្យហ៊ុនសែននឹងកែខ្លួនចាដល់ឆ្នាំយើងបាត់ EBA យើងបាត់ពេលនេជកម្មចាយើងស្លាប់ចាដល់ពេលយួនពេលទឹកកឆក់ EBA បាត់ចាយួនវាក៏តែកឆក់អាពេលនេជកម្មមកពីអាមេរិកកឆក់យកកឆក់យកតែម្ដងចាអញ្ចឹងមកខ្ញុំថាយួនវាអាក្រក់អញ្ចឹងចាវាបន់ឲ្យយើងស្លាប់អាវាកញ្ឆក់យោតែម្ដងចាអានេះវាថេតប៉ាត់វាចង់លេបទឹកដីយើងណាខ្មែរស្ាប់ស្មាតោះវាថាធ្វើសង្គ្រាមបាច់អស់គ្រាប់នោះនេះរាល់ថ្ងៃខ្ញុំប្រាប់បងប្អូនណាខ្ញុំខ្មែរមួយណាក៏ជាខ្មែរតែខ្មែរមួយណាក៏ជាខ្មែរចាបើខ្មែរស្លាប់នេះគឺយើងចាញ់បោកយួនធំណាចាអញ្ចឹងបើខ្មែរស្លាប់នេះអាយួនមកថាធ្វើសង្គ្រាមមិនបាច់អស់គ្រាប់អាហ្នឹងដែលយើងត្រូវតែកត់សម្គាល់មែនទេណាបងប្អូនមិនតបគាត់អីតាមសុបិតចោលណាចាយើងនឹងងើបទាំងអស់គ្នានេះឆៃលីនខ្ញុំសូមបញ្ជាក់ខ្លះនេះមួយទៀតឆៃលីននិយាយត្រូវចាតាមដែលខ្ញុំចាប់ដើមសើបសួរបងប្អូនខ្មែរនៅស្រុកគេក៏ចឹងដែរចាគេត្រៀមទៅទាំងអស់គ្នាចាហ៊ុនសែនមកដល់នេះមិនមែនមានតែខ្មែរ16លីនអ្នកងើបអីណាទាំងខ្មែរសង្គ្រោះជាតិទាំងខ្មែរ CP ចាគាត់ទៀមទាដូចគ្នាណាចាខ្មែរនៅស្រុកគេមិនថាខ្មែរនៅថៃត្រូវងើបហើយពីព្រោះគាត់គឺជាអ្នកដែលលំបាកបំផុតចាអ្នកដែលចេញក្រៅប្រប៉ាក់ជាងគេគឺនៅថៃហ្នឹងចាអ្នកនៅម៉ាឡេស៊ីក៏ងើបចាអ្នកនៅឥណ្ឌូនេស៊ីក៏ងើបប៉ុន្តែអ្នកលំបាកហ្នឹងនៅថៃងើបចាអ្នកនៅកូរ៉េក៏គេទៅអ្នកនៅណាក៏គេទៅដែរអត់ត្រឹមអ្នកនៅអាមេរិកក៏ទៅដែរចាអ្នកអាមេរិកនឹងស្រួលបំផុតដែរមានបំផុតដែរចាហេតុអីក៏គេងើបចាពីព្រោះគេថាមានតែមួយថ្ងៃនឹងឯងចាមានតែពេលមួយឯងរំដោះជាតិបានចាសាក់ទុកតែ6ខែទៀតចិនស៊ីដាច់ចាចិនវាបាននិយាយហើយចាបងប្អូនគិតទៅមើលប្រជាជនវាជាង1000លាននេះវាប្រឡែងតែ50លានមកយើងល្ងឹតមេឃហ្មងចាចុះវាចុះកងត្រារួយតាចាវាថាចូលសង្កេតចូលអីកុំឲ្យយើងទៅរំខានវាព្រោះតែសែនចុះកងត្រាហាកងត្រាស្អីស្អីហ្នឹងអាមេរិកកាំងគាត់ជាអ្នកនិយាយឥឡូវវាធ្លាយដល់
លោកកាយមួយរបស់មេតបអាមេរិកក៏និយាយនេះតសែណាកំផឹងចាយើងបណ្ដាលតែឆ្នាំក្រោយសាចិនសង់មន្ទីរតបនោះយើងមិននឹងទៅខាងណាឯងចាស្មាតោចាតែគេបាញ់គ្នាដាក់សាក្រាប់ធំចាប្រទេសមួយទៅប្រទេសមួយសាក្រាប់ធំចាមើលទៅយើងក៏ហិតតែផ្សែងក្របក៏ងាប់ដែរអញ្ចឹងបើគង់តែងាប់តដែរហ្នឹងចាបាក់គង់តែងាប់តដែរងើបហើយងើបហើយតសែណាស្មាតោខ្មែរតស៊ីស្មៅក៏អាចងើបដែរខំស្មៅក៏អាចងើបដែរចាងើបឲ្យខ្ទេចមកហងចាអំពៅតែម្ដងក៏រួចដែរបងប្អូនណាឥឡូវមិនញ៉ាំច្រើនទេគេថាងើបអូត្រូវការលុយត្រូវកាក់អីខ្វះខាតឯកណាបព្វជិជនសង្គ្រោះជាតិក្រអូយងាប់អីសម័យឥឡូវញ៉ាំច្រើនពេកនាំកាត់ទឹកនោមប៉ែមឯងញ៉ាំច្រើនពេកនាំកាត់កូលេស្តេរ៉ុលឯងចាពេលខ្លាំងញ៉ាំតបាយមកកញ្ចប់ក៏ចង់កាត់កូលេស្តេរ៉ុលឯងអ្នកខ្លាចាញ៉ាំទឹកអំពៅតែមកកៅចង់កាត់កូលេស្តេរ៉ុលចានឹងអិចសរសៃច្រើនតិចទៅចាញ៉ាំតិចបន្តិចទៅចាអូយរស់យូរទៀតរស់បានយូរទៀតអញ្ចឹងបានបងប្អូនខ្មាច់ក៏ដឹងច្បាស់ណាស់ចាគ្មានបបាក់ទៅទៅងើបអស់លុយទេចាម្ដងនេះគេថាលុយខ្មែរ10ប្រជាជនខ្មែរ16លានអ្នកមិនបបាក់ទេគាត់ត្រៀមបាយត្រៀមសឡចាហើយអ្នកដែលមានមាននោះចាគាត់ថា8ទេចាចាំមើលគាត់ត្រៀមសោះសាច់មន់ឲ្យទៀតសោះសាច់គោឲ្យទៀតគាត់ថាអូយងាប់ឲ្យម្ដងនេះ business អាមេរិកកាំងផងចាគាត់ថាត្រូវប៉ាន់គាត់មុនគេមកហើយជួយនិយាយកងតបវិញកងតបថាហ៊ុយមើលយូរយូរទៅងេចឡើងថាអាមេរិក5000អញប្រកាសជា2000ហើយចាអញ2000ហើយពីព្រោះគិតគិតទៅគេឡើងថាអឺកម្មក1000យ៉ាងតិចចា1000វិញតិចទេណាបើថា1000ហើយពីព្រោះហេតុអីគេយកអាគេហៅថាពេលនេះជាកម្មមកថែមទៀតហ៎ចាគេយកអ្វីមកថែមទៀតហ៎ចាដល់អញ្ចឹងទៅប៉លីសថាហីអញប៉លីសបាន1000អបាន2000ចុះអញតាហ៊ានតាហ៊ាននឹងប៉លីសវាស្រៀងគ្នាចាអញ្ចឹងអញ2000ដែរហើយអូយបងប្អូនឯអ្នកស្រែធ្វើប៉លីសមកកាណូចាគាត់លើតា2000នេះបងប្អូនបលីណាបងប្អូនបលីណាស្រាប់គេឡើងម្ដងម្ដងទៀតណាចា2000ដុល្លារនេះណាមិនមែនជាក្តីសម័យទេចា9វិជ្ជការំដោះជាតិអត់យូរទេចាសម័យនេះស្រួលណាចាគឺអាមេរិកចាំជួយប្រព័ន្ធប្រទេសជប៉ុនក៏ចាំជួយប្រព័ន្ធចាប្រព័ន្ធទាំងអស់ប្រព័ន្ធដឹកនាំតាមកាលថាតាមកសួងនានាហ្នឹងចាពេលនេះជាកម្មគេហុចមកហុចទៅចាអូជាពីដាវលួននៅលួនចាមនុស្សធ្វើតែដៃជើងធ្វើតែជើងចឹងឯងចឹងលួយយកអត់ចាំបាច់យូរឯងគូថាមកលឿនលឿនតែម្ដងដែលអាមេរិកចឹងថ្ងៃទី1ប្រាក់ខែដល់ម្ដងចាគ្មានណាគេមកយកលុយហុចឲ្យគេបញ្ជូនតាមធនាគារចាហ្នឹងឯងគឺថាបាក់ប្រាក់ខែចូលធនាគារឥឡូវគ្រប់តែគ្នាទេចាគេមិនសូវផ្ញើអីគេអាមែលចាអាសបុតគេមិនសូវផ្ញើទេចាគេផ្ញើតែអនឡាញចាអនឡាញគ្រប់តែគ្នាហ្នឹងងាយស្រួលណាអញ្ចឹងបងប្អូនទេថាអុយគេឡាងណា2000ឆោណាឆោនមែនគេឡាង2000ឆោនមែនតើណាចាណងាយខ្ញុំសូមជម្រាបកងតែម្ដងទៀតណាចានឹងអាចគេហៅថាលទ្ធិប្រជាធិបតេយ្យនៅហៅប្រទេសសេរីគេចង់ជាសម្ព័ន្ធមិត្តឯករាជ្យឥឡូវមិនមែនដូចឯករាជ្យជំនាន់100ឆ្នាំមុននេះចារេតកិច្ចទឹកអស់មកដុំចារេតកាទឹកអស់មកដុំចាងាកទៅជំនៀងទៀតអស់មកដុំឯករាជ្យឥឡូវគេឈប់ធ្វើឯករាជ្យចឹងហើយចាទោះបីយើងតាក់ទងមកអាមេរិកាំងគ្រប់ខ្មែរគ្រប់អាមេរិកាំងជប៉ុនជាមួយនឹងសហរដ្ឋជប៉ុនគ្រប់សហរដ្ឋអាមេរិកសហរដ្ឋអាមេរិកគ្រប់ជប៉ុនចាអានឹងឯករាជ្យពិតប្រាកដហើយចាគឺចង់ជាសម្ព័ន្ធមិត្តដើម្បីអីចាគេឈប់ឲ្យយើងគ្រប់គ្រងគ្នាទៅវិញទៅមកហើយគេឲ្យយើងរាប់អានគ្នាដោយចិត្តស្មោះចាកុំរំលោភដីគេលេងដែរចាតែកុំខនដីកណេតប្លន់គេទៀតនោះចាគេខ្លាចចិត្តមនុស្សវាធំតើបគេបើកច្បាប់នឹងច្បាប់ថ្មីអញ្ចឹងអាការដែលឯករាជ្យសម័យនេះចង់9វិជ្ជការនេះបើយើងងើបទាំងអស់គ្នាយើងបានទទួលឯករាជ្យត្រង់ហ្នឹងចាគឺឯករាជ្យមិនរំលោភគេក៏មិនរំលោភយើងចាអាហ្នឹងឯងដែលយើងត្រូវការឯករាជ្យពិតប្រាកដចាបងប្អូនអ្នកគ្នាជួយសេះដើម្បីជាតិចាហ្នឹងឯងបន្តិចទៀតណាខ្ញុំសូមជម្រាបត្រង់ច្បាស់ណាចាតាហាននិងប៉ូលីសប្រាក់ខែច្រើនណាចានៅក្នុងនេះគេហៅថាមន្ត្រីរាជការរបស់សហរដ្ឋអាមេរិកក្រសួងធំធំចាក្រសួងសំខាន់សំខាន់ចាក្រសួងដែលបានលុយក្រាស់ក្រាស់ចាគឺក្រសួងខ្ញុំចង់និយាយចឹងគឺប៉ូលីសនិងតាហានចឹងបងប្អូនប៉ូលីសនេះឲ្យតែបងប្អូនដើរតាមចាលេខកិច្ចព្រមព្រៀង23ដុល្លារការពាររាជខ្មែរការពារអីគេចា
កាពីគណៈបកប្រឆាំងដែលមានសម្លេងប្រជាជនគាំទ្រចាមិនថាគណៈបកណាក្រៃឲ្យតែសម្លេងប្រជាជនងើបកាពីចាហើយក៏មិនត្រូវតែបាញ់នេះបាញ់នោះដែរចាបាញ់គេចាប់គុកអត់ចេញណាចាដោយអើចិត្តចិត្តហុងកុងយុវជនហុងកុងតតាដៃឲ្យបាញ់ទៅច្រឡំទៅបាញ់គេចាប់គុកអត់ចេញរួចចាខានបានប្រាក់ខែចាប់គុកចេញរួចចាខ្ញុំបញ្ជាក់ម្ដងទៀតណាចាគណៈបកសង្គ្រោះជាតិពេលណាគាត់ឡើងដឹកនាំប្រទេសចាមិនប្របាក់ទេស៊ីស្ទឹមទាំងអស់គេចាំជួយយើងបងប្អូនចាំបានជប៉ុននោះគាត់ថាចេះខ្វះខាតរៀនអីគាត់ឲ្យខ្វះខាងអីក៏ឲ្យខ្វះខាងកុំជួយរកក៏ឲ្យចាគ្រប់ប្រទេសទាំងអស់គឺគេតនីរាប់រងជាពិសេសភ័យរបស់លោកសំស៊ីគឺស្ដាប់ណាអញ្ចឹងគ្រប់ពិភពលោកគេស្ដាប់អញ្ចឹងគេចាំជួយហ្មងឲ្យតែសង្គ្រោះជាតិដឹកនាំប្រទេសគឺថាចូលមកជួយហ្មងចាគេមិនមែនយកលុយមកបោះយើងចោលទេចាពីព្រោះហេតុអីហ៎ពេលណាគេជួយយើងគេមានតំណែងតំណងនឹងយើងពេលយើងមានសេដ្ឋកិច្ចចាយើងក៏តំណែងតំណងនឹងប្រទេសគេចឹងអាការតែជួយទាំងអស់ហ្នឹងវាចំណេញណាចាគេហៅថាទីផ្សារនៅពិភពលោកចាទីផ្សារពិភពលោកហ្នឹងគឺវាធំចាប្រទេសគេតូចប៉ុណ្ណាក៏ដោយប្រទេសគេធំប៉ុណ្ណាក៏ដោយគេប៉ឹងដូចតែគ្នាទេចាមិនមែនថាអាធំហ្នឹងលយទេចាអាធំក៏ប៉ឹងអាតូចទេចាអាតូចក៏ប៉ឹងអាធំចាសុទ្ធតែប៉ឹងទៅប៉ឹងមកប៉ុន្តែយើងប៉ឹងក្នុងន័យចាដូចខ្ញុំនិយាយចឹងកងទ័ពបងប្អូនប៉ូលីសចាំច្បាស់ចាប្រាក់ខែ2000 3000 4000នៅពេលដែលប្រទេសយើងជឿនលឿនទៅជឿនលឿនទៅចានៅពេលដែលប្រទេសយើងនឹងរកស៊ីចំណេញច្រើនទៅច្រើនទៅពន្ធចូលរត់ច្រើនទៅប្រាក់ខែវាឡើងទៀតហើយចានៅអាមេរិកចឹងហើយខ្ញុំជឿជាក់ថាបងប្អូនដឹងហើយអ្នកមកអាមេរិកទៅវិញប្រាក់ខែទាបទេចាអាប្រទេសគេចេះតែអភិវឌ្ឍទៅអភិវឌ្ឍទៅចាប្រាក់ខែច្រើនទៅច្រើនទៅច្រើនទៅចាវាបើមិនឲ្យច្រើនវាស៊ីមិនគ្រប់ដែរចាវាស៊ីមិនគ្រប់ដែរចាអញ្ចឹងគេមិនមែនថាអុយឲ្យប៉ុណ្ណឹងនឹងតកល់នឹងតកល់សេចង់ស្លាប់តរំបានលុយទៀតទេអត់ទេចានៅសហរដ្ឋអាមេរិកគឺគេអត់ធ្វើអញ្ចឹងទេចាគេអាប់ដេតប្រាក់ខែដែរគេមិនអាប់ដេតទៅម៉ាស៊ីនទេណាចាហើយប៉ុន្តែអ្វីដែលយើងចំណេញចានច្រើនបំផុតចាគឺយើងយកប្រទេសយើងជៀសឲ្យផុតសង្គ្រាមបងប្អូនចាំបានទេចាប្រទេសយើងជាប់នៅក្នុងភ្នក់ភ្លើងសង្គ្រាមជាពិសេសគឺថារលាយរលត់ជាងគេគឺ75ចារហូតដល់ឥឡូវនេះចាបើប្រៀបនឹង75ឥឡូវវាមិនខុសគ្នាប្រមាណចាបងប្អូនមើលថៃមើលសង្ហបរិយមើលគឺជៀសពីភ្នក់ភ្លើងសង្គ្រាមបានដោយសារអីចាដោយសារតែគេចង់សម្ព័ន្ធមិត្តជាមួយប្រទេសសេរីអញ្ចឹងចាប់ពីថ្ងៃតទៅយើងត្រូវតែបញ្ជាចាប្រទេសយើងឲ្យចេញឲ្យផុតពីភ្នក់ភ្លើងសង្គ្រាមគឺឈប់តាក់ទងមួយកុម្មុយនីសឈប់យកកុម្មុយនីសធ្វើជាឪជាម៉ែចាឈប់ស្មាតោសចាឈប់ឲ្យគេគ្រប់គ្រងចាយើងទៅតាក់ទងប្រទេសដល់ធំធំចាដូចជាប្រទេសដែលគេគោរពយើងជាមិត្តចាមិនមែនយកយើងជាទីសកលចាដូចជាអាមេរិកហ្នឹងគេបំផ្លាញចោលហើយចារបបទីសកលចាដូចជាលោកអាប្រាហាំលីនកុនប្រេសីដិនទី16ហ្នឹងចាអញ្ចឹងបាទខ្ញុំចង់ឲ្យបងប្អូនណាតើតួស្គាល់ការប៉ັດចាប់ពីពេលនេះតទៅជនជាតិខ្មែរទាំងអស់ចាមិនថាខ្មែរមួយណាទេចាគឺសុទ្ធតែបានលៀបសការៈដូចគ្នាចាខ្ញុំសូមជម្រាបម្ដងទៀតណាចាកងកម្លាំងប្រដាប់អាវុធទាហានប៉ូលីសចាសូមអស់លោកគិតមែនទែនចាបើសិនជាអស់លោកចាដើរត្រូវចាអស់លោកនេះមិនត្រឹមតែខ្លាយទៅជាវិរៈជនការពារខ្មែរទេចាគឺអាចយកទឹកដីទាំងមូលនេះជាឲ្យផុតពីក្តីមហន្តរាយដែលហ៊ុនសែនដាក់ប្រទេសយើងនៅក្នុងចំណុចកុម្មុយនីសចាអញ្ចឹងវាមិនខុសពី75ទេចា75បើនិយាយចំគឺគេសម្លាប់ចោលអស់ផងចាអត់មានឲ្យទុកទេចាបងប្អូនគិតមើលមើលស្លាប់ចិត្តអស់ហើយអានៅរស់កវេកឆាំងនឹងដៃជើងចារស់យ៉ាងម៉េចទុកតែបន្តិចទៀតស្លាប់តអស់ចាដោយសារតអន្តរជាតិគេដឹងតាន់ដោយសារប្រជាជនខ្មែរនៅខាងក្រៅគេប្រឹងតាន់អញ្ចឹងឯងបានវាអត់បានស្លាប់យើងកុំអីវាស្លាប់តអស់អ្នកខ្ញុំប្រាប់ហើយណាចាកុំមើងងាយកុំមនីយូណាសាហាវកានោះចានិយាយល្អតាមាត់ទេចិត្តវាសាហាវចាវានិយាយល្អយើងវាផ្អែមក្នុងមាត់វាចង់ស៊ីយើងទាំងរស់ហ៎អញ្ចឹងមកខ្ញុំកណាស់ស្គាល់កុំមនីច្បាស់ស្គាល់ចារកម្មយូនច្បាស់ខ្ញុំប្រាប់ខ្ញុំមិនអោយវាគេហៅថាកំតិកទឹកដីយើងទេចា
ត្រូវស្គាល់ស្ត្រូវឲ្យច្បាស់ដោយតាហ៊ុនជាអញ្ចឹងត្រូវស្គាល់ទៅឯងចាអន់ចិត្តតែមួយឯងចាប្រតិចារពីដើមពីដើមពេលណាគាត់ចាញ់បោកគុំនិយួនចាគាត់ដឹងថាទឹកដីមួយរលាយបានដោយសិទ្ធិចារកម្មយួនច្រើនណាស់វាបោករបៀបនេះវាបោករបៀបនោះចាវាមកធ្វើល្អរួចទៅវាក៏លុកកឆាចាវាធ្វើអញ្ចេះវាធ្វើអញ្ចោះចាដើម្បីឲ្យខ្មែរភាកច្រើននោះរស់មិនបានចាគាត់គួរតែចេញមកបកស្រាយចាចេញមកនិយាយការប៉ិតចាដើម្បីឲ្យកូនខ្មែរសាក្រោយនេះចាគាត់ដឹងពីបទពិសោធន៍របស់អាជួនចង្រៃវាលេបទឹកដីរបស់យើងអញ្ចឹងបានថ្ងៃមុនខ្ញុំអានឯកសារជាច្រើនអានសិភៅដល់ច្រើនឲ្យជួនចិត្តខ្មែរដឹងថាល្បិចកិច្ចការយួនសាហាវណាស់ចាវាចូលមកធ្វើជាខ្មែររាល់យួនយកទឹកដីខ្មែរវាធ្វើមកជាខ្មែរចាវាធ្វើខ្លួនជាខ្មែរប៉ុន្តែវាបំបែកវាសម្លាប់ចាអ្នកស្នាជាតិពិតប្រកបស្លាប់ដោយសារស្នាដៃវាចាក់រុកចាវាចាក់រុកគ្រប់បែបយ៉ាងអញ្ចឹងមកខ្ញុំចង់ឲ្យប្រតិចារដែលគាត់ជួបរឿងដ៏ច្រើនចាប៉ិនឲ្យនិយាយនឹងថាបំសូវប៉ិនសិក្សាទេកុំអាតន់ចាទៅសិក្សាច្បាស់លាស់ណាចាចារកម្មយ៉ាងម៉េចវាបំផ្លាញយ៉ាងម៉េចនៃខ្ញុំអរគុណណាចាលោកយាយដែលគាត់សរសេរសភៅហ្នឹងខ្ញុំអរគុណមែនទែនចាអាយខ្ញុំមិនមែនអានតាសភៅហ្នឹងទេខ្ញុំស្វែងជ្រាវគ្រប់ឯកសារទាំងអស់ចាវាត្រឹមត្រូវដោយលោកយាយនឹងសរសេរមែនចាច្បាស់មែនអញ្ចឹងដើម្បីកុំឲ្យយើងចាញ់បោកគេទៀតចាវាមកបដូររុករៀងវាជាខ្មែរហើយវាដើរបំផ្លាញឯនេះដើរបំផ្លាញនោះចាវាដើរជាងគេគឺបំផ្លាញអាភិបសាមគ្គីចាភិបសាមគ្គីគឺវាលើកកំហុសហងចាបើអ្នកនឹងមានកំហុសបន្តិចតួចុះវាលើកនិយាយច្រំដែរច្រំដែរច្រំដែរចាវាមិនឲ្យខ្មែរចេះកែខ្លួនចាវាមិនឲ្យខ្មែរមានផ្លូវដើរទេចាវាចង់កាត់ជើងកាត់ដៃគេយកទៅដាំតែអង្គចាអាយុនេះ